นะโมตัสสะภิกขะเวตาอะระหะตาสัมมาสัมพุทธัสสะ សូមលើកហត្ថាប្រណមបង្គំគោរពរំលឹកនឹកដល់គុណព្រះដ៏មានបុណ្យភក្វានអរហន្តមនីសម្មាសម្ពុទ្ធជាបរមគ្រូព្រមទាំងគុណព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីដើម្បីនាំមកនូវសេរីសួស្តីសុភមង្គលដល់ពុទ្ធបរិស័ទទាំងព្រះសង្ឃទាំងគ្រហស្ថអស់ ឧបទ្រពចង្រៃការកណៃភ័យទាំងឡាយទាំងពួងក៏ចូលបន្សាត់បងចេញសូមឲ្យប្រគុណម្ចាស់ញោមញាតគ្រប់ព្រះអង្គឆាប់រួចចាកទុកដោយសេចក្តីប្រាថ្នាតោបរង្គធម្មទេសនាទេសសាមៈដតីអំពីបទនមស្ការហើយនឹងបណ្ណាមកាថាដោយសេចក្តីសង្ខេបបែបខ្លីប៉ុណ្ណេះទៅ នឹងដល់នៅពេលវេលាដែលខ្ញុំប្រកាសរណាអាត្មាភាពទាំងពីរអង្គត្រូវរៀបចំចាត់ចែងតែងតាំងក្នុងការសម្ដែងថ្លែងនៅពធទេសនានៅក្នុងទីនេះឥឡូវពេលនេះការសម្ដែងពធទេសនាក្រេពីគឺសម្ដែងទៅតាមបែបបទបច្ឆាវិសัจចនីគឺមានអ្នកសួរនិងអ្នកឆ្លើយ លើទាំងពីរអង្គនឹងគឺត្រូវតែមានមកអង្គអ្នកសួរមកអង្គជាអ្នកឆ្លើយខ្ញុំគណាអាត្មាភាពសំសន្មតតាំងនាមខ្លួនឯងថាជាព្រះមហាធិរៈដើម្បីនឹងលើកនៅបញ្ញាកម្មផ្សេងៗមកសាកសួរចំពោះប្រគុណម្ចាស់មកអង្គទៀតហើយញាតិញោមជាពុទ្ធបរិស័ទប្រគុណម្ចាស់មកអង្គទៀតនេះសានភិរេតនិមន្តមកពីទីក្រុងភ្នំពេញវត្តបទុមវតី ឥឡូវពេលនេះខ្ញុំកណាក៏សូមសន្មតតាំងនាមដាក់ប្រគុណម្ចាស់មកអង្គដែរមិនមែនថាសន្មតតាំងនាមថាខ្លួនឯងជាមហាថែជាការស្រេចនោះគឺអត់ទេប្រគេនប្រគុណម្ចាស់មកអង្គទៀតដែរមានតំណែងដូចគ្នាអញ្ចឹងតែគ្រាន់តែមួយជាអនុមួយជាមហាប្រគេនប្រគុណម្ចាស់ជាអនុដោយប្រគុណម្ចាស់តូចជាងខ្ញុំកណា ប្រកេនជាអនុធេរៈដើម្បីនឹងដោះឆ្លើយដោះស្រាយឆ្លើយនៅបញ្ហាកម្មដែលខ្ញុំប្រកាសរណានឹងលើកនៅអត្ថបញ្ហាកម្មផ្សេងៗដើម្បីដណ្ដឹងសាកសួរចំពោះលោកម្ចាស់នៅក្នុងទីនេះការសន្មតតាំងនាមនេះជាឯកតោភិក្ខីគឺយល់ព្រមតែអាត្មាតែម្ងឯងទេទាំងអនុថែទាំងមហាថែ នៅឡើយប្រគុណម្ចាស់មិនដឹងថាជាព្រមឬក៏មិនព្រមអីយ៉ាងណាទេមើលទៅប្រគុណម្ចាស់កំពុងតែលើកទឹកផងលើកមលូផងលើកភេសជ្ជៈផងមិនដឹងថាត្រៀមសគួរជើងយ៉ាងណាយ៉ាងណីខ្លះទេញោមមើលទៅប្រហែលជាមិនស្រួលដែរក៏មិនដឹងហើយបានជាចាប់នេះលើកនោះចាប់នោះលើកនេះឥឡូវសន្មតតាំងនាមនឹងប្រគុណម្ចាស់ព្រមឬក៏មិនព្រម ហើយឲ្យដឹងថាមិនព្រមស្នប់ខ្ញុំកណានឹងអរតនានិមន្តប្រគុណម្ចាស់មកអង្គទៀតឡើងមកជំនួសអញ្ចឹងខ្ញុំកណាសុំសួរឲ្យក៏សូមអរតនាប្រគុណម្ចាស់ចាប់បើមីក្រូឡើងបញ្ចេញនៅពាក្យពេចន៍រំលឹកទៅដោយវោហាដើម្បីឲ្យខ្ញុំកណានឹងដឹងផងថាព្រមឬក៏មិនព្រមសូមអរតនានិមន្ត Mm-hmm.
ដល់ទៅពេលឃើញអកប្បកិរិយាដូចយើងធំភ័យច្រែងច្រំច្រែងច្រំដោយអាដេញមន់ចូលសបុកចាប់នេះខ្វះនោះចាប់នោះខ្វះនេះចេះតែចាប់ចោះចាប់ឡើងជួយប្រឡប់កុំឲ្យវាភ័យហ្នឹងណាហើយទៅដល់អង្គុយញ័រតែមួយមុខទៅវាដូចជាពិបាកអញ្ចឹងចេះធ្វើការងារនេះបន្តិចនោះបន្តិចប្រឡប់ប្រឡប់ទៅវាជួយបាត់ភ័យបំណាច់ឋាននឹងមកឡើងលើក្រែហើយបើមិនទទួលទេចោះទៅវិញវាអន់ពេកបើតាមប៉ិតខ្លួនឯងវាអន់ស្រាប់ទៅហើយហើយបើចោះវាលើក្រែទៅទៀតនឹងវាហិតទៅអន់មួយជាន់ទៅទៀតអញ្ចឹងទទួលអង្គឯងឯងឯងប្រគុណម្ចាស់មិនអាចឆ្លោយរួចទាំងអស់ទេឆ្លោយបានតែកន្លែងណាចេះប៉ុណ្ណោះកន្លែងណាមិនចេះក៏ឆ្លោយមិនបានពេលវេលាដែលនឹងត្រូវឆ្លោយនឹងក៏វាមានតិចតួចស្ដួចស្ដើងអញ្ចឹងទៅដែរហើយមិនដឹងថាប្រគុណម្ចាស់នោះសួរសំណួរអីបើខ្ញុំបករណាឆ្លោយទៅលើច្រាប់ចាញ់ផងបើនៅខ្វះជួយបំពេញឲ្យកំពង់ផងបើឆ្លោយខុសសូមជួយកែបើចេះបន្តិចបន្តិចចេះមិនច្បាស់មិនចាំឬក៏មិនចេះតែម្ដងនោះឆ្លោយដែរឆ្លោយថាអត់ចេះទេប្រគិនប្រគុណម្ចាស់សំដែងវិញទាំងអស់សនោមពោមានប៉ុណ្ណឹងបើសិនជាប្រគុណម្ចាស់យល់ព្រមខ្ញុំកណាសំដែងបើប្រគុណម្ចាស់មិនយល់ព្រមតាមសំណើនេះទេនិមន្តទៅមុនក៏បានដែរសូមជ្រាបតាសវចនឹងអហង្សត្វាក្រន្តេបានស្ដាប់សំដីថ្វីវោហាកាណាធ្វើឲ្យខ្ញុំកណាចង់តសួរភ្លាមភ្លាមដោយមិនចង់បងអង្គសោះអូឥឡូវញាតិញោមជាពុទ្ធបរិស័ទបានស្ដាប់ការទទួលតំណែងជាអនុថែរបស់ប្រគុណម្ចាស់ហើយទន្ទឹមនឹងទួលសំសំណូមពរសពគ្រប់បែបបណ្ដើទាំងអស់ការពាររារាំងជាធម្មតាទេញោមធម្មកថាតែងតែដាក់ខ្លួនអញ្ចឹងឯងមិនហ៊ានបើកថាខ្លួនឯងនឹងចេះទេពីព្រោះខ្លាចឆ្លើយមិនចេញអញ្ចឹងហើយបានជាការពាររារាំងទុកជាមុនសំសំណុំពោតែចង់ក្រោយមួយម៉ាត់ដូចជាសំណំដែរញោមបើសិនជាព្រមលោកសំដែងព្រមតាមសំណុំពោរបស់លោកបើមិនព្រមទេឲ្យអាត្មាចុះទៅលោកតាមអងឯងក៏បានដែរតលយូបានចុះឥឡូវញាតិញោមពុទ្ធបរិស័ទទទួលទាំងអស់គ្នាអាត្មាក៏ទទួលតាមសំណូមពររបស់លោកលោកក៏ទទួលព្រមជាអនុថែដើម្បីកុំឲ្យខាតពេលវេលាខ្ញុំកណាននឹងរៀបចំចាត់ចែងគិតគូរសំណួរដើម្បីបញ្ចេញប្រកេនប្រគុណម្ចាស់ឆ្លើយនៅសំណួរដែលខ្ញុំបករណាលើកមកក្នុងទីនេះឥឡូវញាតិញោមនៅក្នុងទីនេះសត្វតែជាអ្នកមាននៅបសាតោមនោសញ្ចេតនាជ្រះថ្លាបានបរិច្ចាគច្រាក់ចាយចំណាយធនធានរៀបចំចាត់ចែងបង្កើតនៅកម្មវិធីបន់ឆ្លងកម្ពីបត្រៃបីដោះនឹងទៀនព្រះវសាឥឡូវក៏ឃើញថាញាតិញោមក៏បានអញ្ជើញមកសន្ធឹកសន្ធាប់ហើយអ្នកដែលបានអញ្ជើញមកនោះទៀតសុទ្ធតែជាអ្នកគោរពប្រតិបត្តិនៅក្នុងព្រះពុទ្ធសាសនាជឿទៅតាមពាក្យទូន្មានប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធឥឡូវខ្ញុំកណាដែលដូចជានឹកឆ្ងល់ឆ្ងល់នឹងញាតិញោមជាពុទ្ធបរិស័ទនឹងក៏ទំនោរបែបជាឆ្ងល់ដែរក៏មិនដឹងឬក៏ចេះហើយក៏មិនដឹងខ្ញុំកណាអត់សួររឿងអីណាទេសួរអំពីរឿងសាសនានឹងសួររឿងព្រះពុទ្ធសាសនានឹងពីព្រោះធំចម្បងដែរណានៅស្ថានីយ៍វិទ្យុកល្យាណមិត្តនឹងកន្លែងដែលផ្សព្វផ្សាយនៅព្រះពុទ្ធសាសនាតាំងពីយប់រហូតទៅដល់យប់វិញអត់មានផ្សាយអ្វីក្រៅអំពីព្រះពុទ្ធសាសនាទេអញ្ចឹងក្នុងទីនឹងខ្ញុំកណាសូមប្រកេនសំណួរ
ទៅអនុថៃអើតក្បាលលឹមលឹមណាសំនួរណាអនុថៃផ្ទៀងស្ដាប់សំនួរចេញទៅហើយសួរថាដូចមកដេកទៅតែហៅថាព្រះពុទ្ធសាសនាអនុថៃសូមនិមន្តមិនមែនតកណាទេដែលប្រងដួលសំបីតដើមផ្កាក៏ដួលដែរវាជួយដួលគ្នាព្រះពុទ្ធសាសនាដូចមកដេកដូចមកដេកទៅព្រះពុទ្ធសាសនាព្រះពុទ្ធសាសនាដូចគេកាន់រាល់ថ្ងៃនឹងពុទ្ធសាសនាចឹងឯងសូមជ្រាបខ្ញុំកណាដឹងហើយថាដូចគេកាន់រាល់ថ្ងៃនឹងឯងតែចង់ដឹងអត្តន័យព្រះពុទ្ធសាសនានឹងឲ្យជាប់ហើយញាតិញោមកាន់នឹងកាន់រាល់ថ្ងៃនឹងខ្ញុំកណាដូចមិនដែលឃើញកាន់ផងឃើញតែប្រតិបត្តិតាមអូយអនុថៃថាកាន់នឹងកាន់យ៉ាងម៉េចមើលអនុថៃសូមរតនីនិមន្តម្ដងទៀតមើលអត្តន័យព្រះពុទ្ធសាសនានឹងមានន័យយ៉ាងដូចម្ដេចសូមរតនីនិមន្តព្រះពុទ្ធព្រះពុទ្ធមនុស្សដែលត្រាស់ដឹងត្រាស់ដឹងនៅធរសាសនាសាសនាពាក្យព្រៀនបដៅពាក្យព្រៀនបដៅការទូលមានរបស់អ្នកត្រាស់ដឹងបានន័យថាព្រះពុទ្ធនឹងព្រះអង្គជាអ្នកស្វែងរកធរត្រាស់ដឹងធរចេះទៅយកមកនិទានប្រាប់បង្ហាញផ្លូវដល់ញាតិញោមអញ្ចឹងសាសនានឹងគឺជាពាក្យព្រៀនបដៅរបស់ព្រះពុទ្ធព្រះពុទ្ធសាសនាគឺពាក្យព្រៀនបដៅរបស់ព្រះពុទ្ធមិនដឹងខុសមិនដឹងត្រូវទេប្រគិនមេប្រយោគត្រួតពិនិត្យសូមជ្រាបសាធុត្រឹមត្រូវព្រះពុទ្ធសាសនាគឺពាក្យព្រៀនប្រដៅរបស់អ្នកដែលបានត្រាស់ដឹងអញ្ចឹងពាក្យព្រៀនប្រដៅរបស់ព្រះពុទ្ធសាសនានឹងញាតិញោមស្ដាប់រៀងរាល់ថ្ងៃហើយពាក្យរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែង84,000 បឋមខណ្ឌបើគិតជាបៃដក110ក្បាលដែលលោកគ្រូវិនិយាចារក្ដីលោកគ្រូអគ្គបណ្ឌិតក្ដីលោកគ្រូធម្មបណ្ឌិតក្ដីប្រកាសរណាប្រគុណម្ចាស់ជាច្រើនព្រះអង្គក្ដីនឹងរាល់ថ្ងៃដែលផ្សាយចេញអំពីស្ថានីយ៍វិទ្យុនឹងគឺផ្សាយនៅពាក្យទូតមានព្រានប្រដៅរបស់លោកអ្នកដែលបានត្រាស់ដឹងគឺព្រះសម្មាសម្ពុទ្ធនឹងឯងឥឡូវខ្ញុំកណាដឹងហើយទូតមានព្រានប្រដៅនឹងស្ដាប់បានយល់ក៏ប៉ុន្តែខ្ញុំកណានឹងចង់ដឹងថែមទៀតនៅក្នុងព្រះពុទ្ធសាសនានឹងតើតម្លៃព្រះពុទ្ធសាសនានៅត្រង់ណាសូមនិមន្តឆ្លើយដើរសួរគេតាមផ្សារបានដឹងតម្លៃខ្ញុំកណាមិនដឹងថាព្រះពុទ្ធសាសនានឹងគេលក់ថ្លៃប្រមាណទេសូមជ្រាបខ្ញុំកណាមិនមែនសួររឿងគេលក់តម្លៃព្រះពុទ្ធសាសនាទេចង់ដឹងតម្លៃនៃព្រះពុទ្ធសាសនាយើងនេះអ្នកដែលចូលមកកាន់ព្រះពុទ្ធសាសនានឹងតើមានតម្លៃនៅត្រង់ណាចង់ដឹងអញ្ចឹងតើមិនចង់តម្លៃដឹងតម្លៃគេដាក់លក់នៅក្នុងទីផ្សារនោះខ្ញុំកណាមិនចង់ដឹងទេចង់ដឹងតើអ្នកចូលមកកាន់ព្រះពុទ្ធសាសនានឹងមានតម្លៃនៅត្រង់ណាសូមនិមន្តឆ្លើយបញ្ជាក់ម្ដងទៀតមិនយកទៀតចម្លើយមិញនេះពាក្យថាតម្លៃតម្លៃនឹងយើងដឹងកលែងលក់កលែងទិញកលែងលក់ចេញកលែងទិញចូលកលែងប្រមូលប្រស៊ីសិតតែកលែងតម្លៃទូរទស្សន៍នឹងផ្សាយតម្លៃរាល់ថ្ងៃដូចជាមិនដែលឃើញដាក់សាសនាយើងតម្លៃប្រមាណដែរឥឡូវវាធ្លាប់តែដឹងលឺគេថាបើដូចជាថ្លើមដូចជាសួតអីគេដឹងគេថាបើថ្លើមថ្លៃមិនក៏មិនទិញសួតស៊ីហើយដល់ព្រះពុទ្ធសាសនាមិនដឹងថាថ្លៃយ៉ាងម៉េចឥឡូវតម្លៃក្នុងទីនេះគឺមិនមែនតម្លៃលក់ដុំហើយក៏មិនមែនតម្លៃលក់រាយដែរតម្លៃដែលធ្វើឲ្យមានភាពថ្លៃថ្នូរភាពថ្លៃថ្នូររបស់ព្រះពុទ្ធសាសនាតម្លៃក្នុងទីនេះមានន័យថាភាពថ្លៃថ្នូរភាពថ្លៃថ្នូរអដងអដំសំរុំរបស់ព្រះពុទ្ធសាសនាយើងស្ថិតនៅត្រង់តណាមិនមែនស្ថិតនៅក្នុងបត្រៃ3ដកក្នុងទូកញ្ចក់ក្នុងឃ្លាំងឬក៏មិនមែនស្ថិតនៅក្នុងសភៅនៅក្នុងវត្តនៅក្នុងណាទេគឺនៅលើការបប្រតិបត្តិការគោរពការបប្រតិបត្តិការបូជារបស់ពុទ្ធសាសនិកជនគឺអ្នកកាន់សាសនាទាំងប្រសងទាំងកុហកបើគេកលែកមកឃើញប្រសងមានរបៀបរបបប្រອບខອບរុំទុំសកត់សកុំសង្រួមទៅតាមកិច្ចនៃព្រះវិន័យ
ឃើញតាឃើញយាយស្លៀកពាក់សំរុំមកវត្តមកវាគោរពប្រតិបត្តិល្អអ្នកដតីគេមកហ្នឹងជាពិសេសជនជាតិចំោះស្រួយស្រួយហ្នឹងកាមេរ៉ាថតមិនងាយឈប់ទេឲ្យតែឃើញលោកបិណ្ឌឃើញយាយតាយួរស្រាក់ទៅវត្តបើមិនជឿលបមើលនាំគ្នាលួចថតព្រៀតយកទៅអួតប្រាប់ថាណែស្រុកខ្មែរអញ្ចឹងគេសម្គាល់តម្លៃយើងថ្លៃធ្នូខ្ពង់ខ្ពស់ទៅបានអាស្រ័យលើការគោរពប្រតិបត្តិចេះតែប៉ុណ្ណឹងឯងប្រគុណម្ចាស់លើសពីនឹងទៀតប្រគិនឲ្យប្រគុណម្ចាស់ថែមសំជ្រាបតម្លៃពុទ្ធសាសនានៅលើការគោរពប្រតិបត្តិរៀបរាប់មកឡើងច្រើនអុយដឹងថាគ្មានលក់ទៀតប្រពុទ្ធសាសនាតម្លៃប្រពុទ្ធសាសនានឹងគ្មានលក់តម្លៃប៉ុណ្ណេះតម្លៃប៉ុណ្ណោះទេមានតែលើការគោរពប្រតិបត្តិរបស់ញាតិញោមតែប៉ុណ្ណោះឥឡូវខ្ញុំកណាចង់ដឹងទៀតតើបដិបត្តិនឹងគេធ្វើដូចម្ដេចដែរអនុថែសូមនិមន្តឆ្លើយគេធ្វើតាមសូមជ្រាបអូយគេធ្វើតាមនឹងធ្វើតាមវិធីយ៉ាងម៉េចខ្លះសូមនិមន្តឆ្លើយតាមវិធីដែលមានក្នុងគម្ពីរបត្រៃ3ដកដែលគេឆ្លងថ្ងៃនឹងនឹងឯងសូមជ្រាបហើយបើនិយាយដោយគ្លីមកកការបដិបត្តិការគោរពនឹងដោយគ្លីមានប៉ុន្មានយ៉ាងអនុថែសូមនិមន្តឆ្លើយគ្លីបំផុត2សូមជ្រាបអើយពីរនឹងអ្វីខ្លះសូមនិមន្តឆ្លើយធម្មបដិបត្តិនិងអមិសបដិបត្តិសូមជ្រាបដូចមកដេចគេហៅថាធម្មបដិបត្តិអនុថែប្រព្រឹត្តទៅតាមធម៌ចំណែកខាងភិក្ខុសង្ឃមានកិច្ចមានវិន័យត្រូវគោរពប្រតិបត្តិដូចជានិមន្តព្រះសង្ឃបិណ្ឌបាតកាន់វិន័យមានចូលព្រះវស្សាមានចេញវស្សាមានធ្វើឧបោសថសពបែបយ៉ាងកិច្ចវត្តព្រឹកល្ងាចផ្នែកខាងយាយខាងតាមានថ្ងៃសិលមានឧបោសថមានការគោរពការសំពះនមស្ការជាដើមប្រព្រឹត្តល្អកាន់សិល5ចាំសិល8ប្រតិបត្តិទៅតាមកម្មបទ10កម្មបទ40អីសពយ៉ាងអានឹងហើយការធ្វើតាមប្រតិបត្តិទៅតាមធម៌តាមវិន័យដែលព្រះអង្គទ្រង់សម្ដែងប្រាប់សូមនិមន្តជ្រាបសាធុប្រព្រឹត្តប្រតិបត្តិទៅតាមព្រះអង្គសម្ដែងប្រាប់ឈ្មោះថាបតិបត្តិតបូជាឬក៏ហៅថាធម្មបតិបត្តិហើយខ្ញុំកណានឹងឆ្ងល់ទៀតឆ្ងល់មួយទៀតបតិបត្តិដែលហៅថាអមិសបតិបត្តិហ្នឹងគេបតិបត្តិដូចម្ដេចទៅឬក៏គេហៅថាអមិសបូជាហ្នឹងគេធ្វើយ៉ាងម៉េចទៅសូមរតនីនិមន្តអមិសបតិបត្តិពាក្យថាអមិសអន្តៈនុយឬរបស់ដែលចាប់បានមើលឃើញពាល់ត្រូវរបស់មានរូបមានរាងយករបស់ទាំងនឹងមកដាក់បូជាថ្វាយមានតាំងតែពីផ្កាពីភ្ញីពីសំភារៈផ្សេងផ្សេងដែលយកមកបូជាប្រគេនដូចជាយាយតាជ្រះថ្លាជាវតែងទៀនវសាធ្វើសពុតសាដកធ្វើផ្កាធ្វើភ្ញីទៀន5ធូប5គ្រឿងសក្ការៈសពយ៉ាងយកមកដាក់ថ្វាយព្រះអង្គអ្នកខ្លះរៀបដល់អាចង្ហាន់វ៉ាន់ជូនទៀតអ្នកខ្លះពាក់ដល់ដហង្សៈពីលើជាពរព្រះទៅទៀតអ្នកខ្លះពាក់កំរងផ្កាម្លិះដាក់ព្រះអង្គទៅទៀតអ្នកខ្លះមិនហ៊ានពាក់ទេដាក់ត្រឹមលើបាតដៃអារបស់ទាំងអស់ហ្នឹងគេហៅថាមិសបដិបត្តិប៉ុន្តែព្រះអង្គមិនទ្រង់សរសើរមិសបដិបត្តិទេសរសើរធម្មបដិបត្តិក៏ប៉ុន្តែអ្នកបូជាបដិបត្តិដោយអមិសក៏មិនអត់បន់ដែរគឺបានបន់ឆ្លោយបានប៉ុណ្ណេះលើសលួសខ្វះខាតអីយ៉ាងណាប្រគិនប្រគុណម្ចាស់ត្រួតពិនិត្យសូមជ្រាបសាធុឲ្យត្រួតពិនិត្យមើលហើយសូមជ្រាបត្រួតមើលហើយត្រួតក្នុងទីនេះមិនមែនសម្លឹងមើលទេត្រួតទៅតាមការស្ដាប់ការបកស្រាយរំគាយសេចក្តីរបស់អនុថែអមិសបូជាឬក៏អមិសបដិបត្តិតាកតងនឹងរឿងការដែលយើងរៀបចំវត្ថុសម្ភារៈនៅរបស់របរដែលយើងមើលឃើញដូចក្នុងទីនេះអញ្ចឹងញាតិញោមរៀបចំចាត់ចែងនៅគ្រឿងសម្ភារៈដតីដតីជាច្រើនមើលទៅឡើងមកក៏ភ្លុះបើគោដាក់តម្រួតគ្នាប្រហែលជាមកបនុះអញ្ចឹងសត្វតែការបូជាដោយអមិសបូជាឬក៏ការបដិបត្តិដោយអមិសបដិបត្តិ
รียบจอมเครื่องสการะจังจังนุ่มไอ้เลยขยมกระดานจังดังตัดดิ้นจังดังในขนมเรื่องการได้ปลดบริษัทเรียบจอมจัดใจเพื่อนเตียนเปรียบภาษาจังดังเตียนนี่เมียนประมาณอย่างอนุทัยตรงในมณฑลเตียนเมียนใบยางสมชีพเตียนเมียนใบยางเตียนเมื่อใบยางนั่งเตียนไอ้คลาอนุทัยตรงในมณฑลหลอบเคิงเตียนกระห้องเตียนเลื่องนั่งเตียนซ้อสมชีพเตียนกระห้องเตียนเลื่องนั่งเตียนซ้อยมกระนาอัดสู่เรื่องเตียนนี่จังดังปีเรื่องเตียนเป็นมาดองแต่เตียนนั่งเมียนประมาณอย่างได้อนุทัยตรงในมณฑลเบอร์สเซอาซอเปียธาตีนเนี่ยนั่งเวียนเมียนปีอ่ะมุ้ยตีนนั่งชีสำเร็งแก่หาธาโซโดยขณีปัญอัตนาคขณีแก่หาธาสติสโซสเซสีธมนอตีนแก่ดอดตีนเปรียบภาษาสเซสอานอตีนเนี่ยตีเทียยุปจัยอำนาวยระบบได้แก่เตาอ้อยเบอร์ตีนเนี่ยนั่งเมียนปีก็เมียนชราญก็เมียนรวมดอยคล้ายเมียนปีอ้อยปะทอเตสนาใจดิบสอบสายเจงทลายจูลตังไตปีวัจจุมะเยรดิโยบสอบสายใจจีดีวีดีจีสมเลงทอจีสิพอทอตังอ้อเกี่ยหาอุทาทอมมาตีนเฮ้ยมวยติดภายในคางเนี่ยอ้อยระบอเมียนบายตักนมจำในไตรใสจะปดสายอ้าวสบายปะใจเลยกะประกะเกี่ยหาอุทาอามิสตีนได้ไอ้จังเมียนปีปนังไอ้ปกลมาจ้าโดยสำล้อสลอรัวย้อยพลุมือได้เบอร์มันชงั้นด่าประหุมากรมเตียเตอร์สมชีบสาธุอนุไทยชลายมองละมัวไม่บัญชามไทยประหกมากรมดีดีลายโลตะขยมกันนะด่ามากรมเตียเตอร์อนุไทยชันได้หนึ่งบาตาชันอัดกัดประตูมาไทยจังบัญชามได้ละมัวไม่เนื้อโยมจะปดบริษัทการเดลยึดโยมเรียบจอมจัดใจบำเพ็ญฝึกบอลกุศลในขนมตีนี้ก็โจในขนมกาบอดิจ่าเตียนจังได้เมียนเตียงอมิสเตียนเตียงทำมาเตียนให้ในขนมตีนี้เมียนเตียงอมิสเตียนแล้วจังสู้ปีเตียโต้งเรื่องอมิสเตียนมิ่งมาดองสู้ปีเตียนเปรียบภาษานี่เตียนเปรียวซาขยมกันนะจองดังเมียนปวดปภพใจมอปีนามูลหายตะไว้บานจำใบปดบริษัทดาวเปลโจลภาษานำขณีติงเตียนยุติประเกณฑ์โลกโซมานุไทยอารัตนินิมนชลัยบ่อปดปกลมาจ้าดอสมบูตักตือสมได้ยานาดอยกมทาลังิจกมทาปรักตักโฮขมินสระจับตะขบาลไมโครปุ๊บมาไว้สระเป็นมกปาลเกปาลไอ้โรกระดาโรกระเทาไอ้มาชูได้สบู่ไอ้ก็สบู่ตึกมาแล้วอ่ะแล้วจองดังปีประวัติในกาปราตีนตีนนี่วิมีนคนวิบัติมีนคนสมบัติคลาได้ปัญญาประคนมาจ้าจองสู้ปีเรื่องประวัติตีนภาษาสันตีนกาครบโบชีตีนเวียนมีนคุณสมบัติคือปฏิบอันในซองตีนในทองตะนาทองบานปลื้อไอตีนนั่งบานบ้นทองบานปลื้อนะโยมนะตีปฏีนตีนนั่งจัดโจจิตีปฏีนตีนเอาปลื้อปนเบิกลายปลื้อสราบหอยไอเต๋อเวโดยตะได้เต้ขนมปาติมาลกเป็นเชียรัวย้ายไอตีนนี่โสริยาโลกาสะอัฐะปฏิปกจังอัฐะนัฐะถ้าเบื่อเลยนั่งเปรอะติดเรียพลือแต่หายกาอัดปฏิบอัดเมียนเนี่ยบาจีสมัยขนมซองอักกรรมก็โลคอดจังได้ทำบาจอัดเต้ปีโปรทับปฏิบนั่งสมดาวเลือเครื่องผมพลือเอาจะเบื่อพลือหายอัฐะนัฐะตายะปฏิปกจังนัฐะไอ้ตีนี้สุริยาโลกาสะอัฐิตายะปฏิปกจังนาถะอะไรนั่งปลื้อพระอาทิตย์เมียนห้อยกาอ้อยปฏิบัติจังยังเคยตะกุนตำไลอานในซองพอลประยาวในเลืออ้อยเครื่องบ่มพลื้อปนเยตาเรื่องอ้อยตีนนั่งกอด
ភ្លឺក៏នៅតែអោចដែររហូតដល់មិនបានស្ដាប់ធោះហើយចុះឲ្យតែបានអោចទៀនលោកសំដែងធោះហើយញើសក៏ខ្លះអាម៉េចក៏ក្ដោយបាច់បើកសង្ហាលេខ្លះលុតទៀនដល់តែមែនតែននិមន្តលោកសោតពឹសស្ដា7មេដាក់បាយចង្ហាន់សម្លក្ដៅនៅពីមុខនឹងហើយចង្ហាន់ក៏ក្ដៅនិយាយសាមញ្ញថាបាយក៏ក្ដៅសម្លក៏ក្ដៅមេឃក៏វាក្ដៅលោកសោតដល់7មេគេអោចទៀនពីមុខទៀតគេខ្លះអាលុតទាំងហាលអាគេខ្លះអាលុតទៀនហើយមែនអាលុតទាំងហាលទេគេបាត់ទាំងហាលខ្លះអាលុតទៀនម្លោះហើយបើគ្រូណាមដឹងទេបើគ្រូវ៉ាន់ចិនដានេះមកហើយតាមច្រមុះតាមមាត់ក៏ក្លេកក៏ខ្លះបែកញើសសរសេរតស្រាក់មកសោតចប់ទាំង7ចប់ឆានលែងឆ្ងាញ់ហ្មងហើយទាំងហាលគេអត់បើកទេបើសិនជាគេបើកគេបែកចេញគេខ្លះអាលុតទៀនអាត្មាចេះតែនឹកថាហិចអុចទៀនធ្វើអីអុចដើម្បីបានពលឺជួយបើភ្លឺតែងហើយពលុតទៅដាក់ទាំងហាលទៅបានបនជាងអាត្មាតែងទៅសួរដែរអាត្មាថាយើងគិតមើលដាក់ទាំងហាលលែងអុចទៀនពេលថ្ងៃអញ្ចឹងអាណាបានបនជាងដល់គិតមែនទែនទាំងហាលបានបនជាងពីព្រោះដាក់ទៅលោកលហើយហិចបើសិនជាលោកលហើយវាបានអាលហើយអានិសងតិចហ្នឹងឧទ្ទិសផលដល់មេដាបីដាយើងឲ្យតិចផងឲ្យម៉ែឪយើងហ្នឹងតិចផងដែរមិនអញ្ចឹងញោមណាហើយស្រាប់តែម៉ែឪកំពុងតែក្តៅទៅអុចទៀនឲ្យគាត់បន្ថែមទៅទៀតហើយបើអញ្ចឹងគួរតែដាក់ទាំងហាលឲ្យគាត់ដែរហេអានេះមិនមែនអាត្មាទៀមទាទេកុំឲ្យថាហេលោកហ្នឹងគេមិនដាក់ទាំងហាលឲ្យមើលល្អូអីដាក់ប៉ោះវត្តជួយអត់ទេអានេះយើងនិយាយពីរឿងហេតុផលក្នុងការប្រើទាំងហាលនិងប្រើទៀនវាមានប្រយោជន៍ខុសគ្នាអ្ហ្មិចហេអាត្មាហ្នឹងធ្លាប់ឆេះដៃស្រាក់អស់ម្ដុំគេសង់កទៀនអាស្រៈក៏ក្តៅបាតក៏ក្តៅគេដាក់ចង្ហាន់ហើយគេលេងទៅពីទៀនដាក់ដល់តែអុចទៅវាក្តៅវាមិនទៅជាប់អីអាលុំខាងនេះអាលុំខាងនោះប៉ាកែកទៅគ្នាយកតែកេះមកយកភ្លើងយកតែកេះយកតែគោះមកខាត់ចុះខាត់ឡើងគ្មានបានស្ដាប់ធាត់ទេហើយអាត្មានឹកថាអើយគេទិញមកអស់រាប់ម៉ឺនរាប់ពាន់របស់គេឲ្យគេអុចមិនអុចទៅចិត្តតែសោតគេគ្មានស្ដាប់ដោយគោរពទេអង្កលទៅអង្កលមកតលចប់អាចារ្យនាំយ៉ាងកាញ់ទៅហ្មងអត់បានស្ដាប់អីបន្តិចអាឡៃជប់វាអុចមិនជប់វាគិតតែលុំដល់អញ្ចឹងទៅខ្វល់ខ្វាយអារឿងទៀននឹងដែរតាមពិតការបូជារបស់សាសនាព្រាហ្មណ៍ទេដែលបូជាភ្លើងនៅក្នុងធម៌យើងថាអគិហុតមុខាយញ្ញាគ្រឿងបូជាទាំងឡាយមានការបូជាភ្លើងជាប្រធានរបស់សាសនាព្រាហ្មណ៍អញ្ចឹងពួកជនជាតិព្រាហ្មណ៍ពួកសាសនាព្រាហ្មណ៍នោះទេដែលគេបូជាភ្លើងមិនឲ្យលត់គេបប្រតិបត្តិភ្លើងដូចជាកាសបៈទាំង3រូបកាយកាសបៈនទីកាសបៈឧរវេលកាសបៈឯនោះគេគោរពបូជាតែភ្លើងនឹងរហូតទល់ដល់ព្រះអង្គដឹងថាពួកនឹងបូជាតែភ្លើងអញ្ចឹងបានព្រះអង្គសម្ដែងអតិតបរិយាយឲ្យសោតឲ្យដឹងថារបស់ក្តៅអាមិចទៅពិចារណាតាមផ្លូវនោះបានសម្រេចធម៌ហ្នឹងអញ្ចឹងយើងវាคลายមកយើងធ្លាប់ពីដើមកាន់សាសនាព្រាហ្មណ៍ទៅហើយដល់មកកាន់សាសនាពុទ្ធក៏នាំគ្នានឹងមិនទាន់លះបង់ចោលអារឿងធូបនិងទៀននឹងទៀតសុំបើកវងកញ្ចក់បន្តិចទៀតពាក់ព័ន្ធទៅនឹងទៀនវាមិនសូវអីប្រមាណទេនៃអាធូបនឹងយ៉ាប់ទៅសំដែងធွာកន្លែងខ្លះលេងមួយដៃពីមុខក្រែទេមានថ្ងៃខ្លះទៀតមិនដឹងជាខ្យល់នឹងវាអាម៉េចវាមិនព្រមបក់ទៅឯណាបក់ចូលទៅច្រមុះលោកទេអាងាកមកឆ្វេងវាកាច់ឆ្វេងតាមអាងាកទៅស្ដាំវាកាច់ស្ដាំតាមហើយអាត្មាយុងអង្គុយវាឆ្ងល់ហើយអាធូបនឹងវាអង្កលបានអស់ស្រាប់តែនៅសល់ប្រហែលមួយថ្នាំងដៃទៀតអស់មកមកក្តាប់ទៀតចង់ច្រើនយើងមុនទៀតអត់ហ៊ានមាត់ដល់គេអ្នកទិញមកអញ្ចឹងដែរបណ្ដាលគេអោចទៅចេះតែពីធំតតមមតែចប់ទៅទឹកភ្នែកផងទឹកសបោផងព្រួយទៅប្រអាប់អាត្មាទៀតដឹកគុណគេមកឲ្យកូននេះធំផ្សែងមិនហ្នឹងអត់បានចប់ទៅទៀតឥឡូវយើងគិតអំពីផលប្រយោជន៍ដល់តែអោចអាធូបទៅវាធ្លាក់កញោមកំរាលព្រំខ្ចីពីវត្តមកថ្មីជ្រើងរបស់សង្ឃមានឯណាកញោមកតិចទៀនណែងកតិចធូបដាក់ឡើងខ្លោចដុំដុំខ្មៅងិលវាទៅប្រគិនលោកវិញមិនដឹងថាសងកិច្ចអីម៉េចទេមិនស្រួលប្រឡាក់ប្រឡោរបស់សង្ឃផងក៏មិនដឹងដែរមួយទៀតចង្ហាន់ប្រសងរៀបពីមុខនឹងហុយអាកតិចធូបនឹងឯពេញហ្នឹងណាហើយមួយទៀតអាផ្លែឈើគ្រឿងបាយបាត់ថាបោគេពឺស្ដាហ្នឹងគេអុចដោតឲ្យទាំងហែអាខ្លះដោតលើនំសមអាខ្លះដោតលើផ្លែឈើដល់តែដកអាជើងធូបនឹងចេញមកនំនឹងជាប់ពណ៌ក្រហមទៀតហើយធ្លាក់អាកតិចនឹងពេញនឹងទៅលាយក្នុងអង្គផងក្នុងអីផងទៅមិនហ៊ានមាត់ទេអាហ្នឹងយើងនិយមពេកទៅជាអុចខានមិនបានរហូតដល់អ្នកខ្លះថាអុចចឹងទៅបានម៉ែឪទទួលបាន
ខ្លះថាអូចឹងទៅផ្សែងហ្នឹងវាបញ្ជូនបនយើងហ្នឹងទៅឲ្យម៉ែឪយើងដឹងថាគាត់នៅឯណាទេមានតែផ្សែងហ្នឹងឯងបញ្ជូនទៅអាត្មាថាបើចង់មែនអូចមកភ្នក់ហ្មងទៅឲ្យបានផ្សែងច្រើនឥឡូវញោមញឹកពុទ្ធបរិស័ទពិចារណាដែរញោមណាឥឡូវរឿងផលវិបាកសំដែងបច្ចៈឲ្យហើយទៅចុះមហាថែមិនតាន់សួរទេរឿងផលវិបាកប្រហែលឆ្នាំនេះមិនអស់តិចវត្តទេដោយញោមដឹងវត្តខ្លះ5 6ខ្នងកប់ទៅបង្ហើយដោយសាររឿងអុជទៀនអុជទៀនផ្លិចប្រលត់ឡើងទៅថ្វាយអង្គមមកវិញទៀនឆេះកត់ខ្ទេចឆ្នាំមុននៅខាងខេត្តព្រៃវែងសាលាឆាន់បបណ្ណានៃអាទៀនវសាធំនឹងនៅកដាលសាលាដល់ឲ្យអុជទៅវាហូរទឹកជោកទៅខាងក្រោមជោកទាំងអានៀបវាខ្ចាយមកដល់ឲ្យវាឆេះឆេះពេញទៅហ្នឹងមានតែប្រលត់ឲ្យឈ្នះចាក់ទឹកឡើងទៅរឹតតែខ្លាំងមែនតែនណាអញ្ចឹងទៀននឹងបានបនក៏បានបានបាបក៏បានប្រយ័ត្នដែរនៅសល់អាចទៀននឹងបន្តិចបន្តួចមិនទាន់អស់មានគេអ្នកដើរទិញអាចទៀននឹងទៀតភ្នែកកលែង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 អស់វត្ថុបុរាណអាប៉ាន់ដោះនៅបលាំងប្រះបន្តិចបន្តួចក៏មិនຕົកដែរកូនប្រះធ្វើពីលង្ហិនធ្វើពីសំរិទ្ធអីប៉ិនប៉ិនមេដៃមេជើងក៏អត់មានសល់ដែរមកទិញទៀនពីថ្ងៃល្ងាចឡើងបាត់អាត្មាមានរឿងផ្ទាល់លោកតាអាត្មាមានប៉ាន់ដោះមួយគេមកថ្វាយអង្គមទិញអាចទៀនគេដោះកមាចេញពីខ្លួនដាក់គ្របទៅលើប៉ាន់នឹងថ្វាយអង្គមលោកស្រួលណាស់លោកថាអត់មានអាចទៀនលក់ទេគេអរគុណហើយថ្វាយអង្គមចេញទៅវិញក្តោបកមានឹងដោយប៉ាន់នេះទៅបាត់អត់ចាប់អារម្មណ៍តលបានមួយថ្ងៃបានស្ទាបរប៉ាន់មិនឃើញបាននឹងថាអូគេដាក់កមាតែហ្នឹងអាហ្នឹងរឿងទៀននឹងវាមានច្រាស់ដែរណាញោមហើយគ្រាន់តែលើកឡើងតែទួចចឹងដើម្បីជាការបញ្ញាក់ស្មារតីឲ្យប្រុងប្រយ័ត្នទាំងអស់គ្នាក្នុងវាសានឹងឆេះអស់ច្រើនគាត់ណារឿងទៀននឹងដែរអញ្ចឹងបានគេឲ្យថែទាំទៀនវស្សាគេជឿថាក្នុងវស្សា3ខែនេះភិក្ខុសង្ឃលោកគោរពប្រតិបត្តិត្រឹមត្រូវទៅតាមវិន័យត្រៃសិក្ខាអញ្ចឹងយាយតានឹងមានឱកាសងាយស្រួលក្នុងការធ្វើបុណ្យបានជួបនឹងលោកគោរពប្រតិបត្តិអញ្ចឹងគេតែងទៀនហែដាក់វត្តនឹងឲ្យអុជមកវស្សានឹងកុំឲ្យលត់ជានិមិត្តរូបដាស់ទឿនប្រសងធ្វើម៉េចកាន់ឲ្យបានមកវស្សានឹងកុំឲ្យលកេតលកោតកដាលវស្សាវរវណ្ណណាមតៈយកទៅបាត់ព្រោះសពថ្ងៃហ្នឹងច្រើនតែអស់សក្កិនឹងគ្រូសោតមុនលោកនេនទៅទៀតចា៎ហើយបើអញ្ចឹងឲ្យប្រយ័ត្នប្រយែងឲ្យមែនតែនលបងវត្តអីមិនមិនធ្វើឲ្យជាប់កុំឲ្យគេយកគោទៅចងច្រើនពេកញោមញាតពុទ្ធបរិស័ទទាំងឡាយកាលណាដាក់ទៀននឹងពីដើមគេយកនិយមអញ្ចឹងគេថាឲ្យគោរពបប្រតិបត្តិ3ខែកុំឲ្យដាច់បានន័យថាថែរសាភ្លើងទៀននឹងកុំឲ្យលត់បណ្ណានេះវាគ្រាន់តែជាកិច្ចនិមិត្តរូបទេបើយើងរិះធម្មរៀបសង្ឃប្រលត់ទៅខ្លែកកលោសង្ខោទៅទៀនវាឆេះដូចមិញទៅអស់ទាំងសាលាអស់ទាំងកតហើយបើយើងមិនប្រលត់ទេអាចមានមសិយបាយធ្វើយ៉ាងណាកុំឲ្យគ្រោះថ្នាក់ល្អហើយការបូជាទៀនមិនមែនអត់ផលមិនមែនអត់ប្រយោជន៍នោះទេលោកត្រង់សំដែងថាទីបតោហោតចខតោឲ្យប្រទីបនឹងឈ្មោះថាឲ្យចខោគឺភ្នែកបកែឧទាហរណ៍លោកយាយលោកតាដែលអញ្ជើញមកហ្នឹងយាយតាខ្លះអាយុគាត់ចិត្ត80ទៅហើយគាត់បាច់ពាក់វ៉ែនតាទេគាត់មើលអសរឃើញគាត់មកបន់បានភ្នែកគាត់នៅភ្លឺណាស់នឹងអានិសង្ឃមកពីគាត់បានបូជាគ្រឿងប្រទីបពីដើមមកដែរអីចឹងហើយញោមញាតពុទ្ធបរិស័ទបានជាគេនិយមបូជាប្រទីបហ្នឹងនៅពីមុខធរក្រែទេសនាអីសពបែបយ៉ាងប្រវត្តិនៃការធ្វើទៀនវសានេះកាលសម័យដើមនោះឯងបរោះម្នាក់នឹងទៅរកាប់អស់កាប់វល់ក្នុងព្រៃដើម្បីយកមកលក់ដូរចិញ្ចឹមជីវិតស្រាប់តែដល់ឃើញដើមឈើធំមួយនោះមានខ្លាឃ្មុំលោតចេញផ្លោតពីដើមឈើហ្នឹងគាត់ចេះតែតាមដានអត់ចាប់អារម្មណ៍ប្រមាណទេថ្ងៃមួយថ្ងៃទៅទៀតឃើញខ្លាឃ្មុំលោតពីតំណឹងទៀតមួយថ្ងៃទៅទៀតឃើញខ្លាឃ្មុំលោតពីតំណឹងទៀតគាត់ចង់ដឹងចុះអាក្នុងរូងដើមឈើហ្នឹងមានអីស្រាប់តែទៅមើលលែងអាចខ្លាឃ្មុំប្រមាណប៉ុណ្ណឹងនៅទីហ្នឹងសតតែអាចខ្លាឃ្មុំអញ្ចឹងក៏បានមកនិយាយប្រាប់យាយតាហេខ្ញុំទៅឃើញអាចខ្លាឃ្មុំមកកន្លែងនោះសម្បូរដល់ហ្នឹងអាហ្នឹងយើងយកធ្វើអីកើតចាស់ចាស់ក៏ប្រាប់ថាណែក្មួយអាហ្នឹងគេយកធ្វើទៀនអុជធ្វើទៀនបានអូបើអញ្ចឹងតោះទៅយកមកធ្វើទៀនយកមកធ្វើទៀនចែកគ្នាអុជនឹងពេញតភូមិវាសម្បូរពេកទៅវាសល់ដល់អសល់ទៅមិនដឹងយកទៅធ្វើអីកើតច្រើនពេកព្រះមិនអស់ស្រាប់តែមហារោហនថែលោកនិមន្តមកបរោះនឹងឃើញទៅលោកនិមន្តរត់ទៅរំងដឹកគុណម្ចាស់ឈប់សិនដឹកគុណមុនគង់អីញោមមានកាអីខ្ញុំកណាសួរបន្តិចខ្ញុំកណានឹងមានទៀនច្រើនណាស់ប៉ុន្តែទៀននឹងធ្វើចាញ់មកពីអាចខ្លាឃ្មុំហើយបើសិនជាយកទៀននឹងទៅថ្វាយព្រះឬក៏អុជថ្វាយបូជាព្រះអីបានបន់ដែរទេប្រគុណម្ចាស់
លោកថាញោមឲ្យបើយើងបូជាថ្វាយដោយចិត្តសទ្ធាបានបានបន់អូបើអញ្ចឹងខ្ញុំកណារៀបចំធ្វើឲ្យធំធំហើយយើងទៅថ្វាយព្រះអង្គនៅវត្តបានមកដល់ប្រាប់អ្នកស្រុកនាំគ្នាលុញទៀននឹងឲ្យធំធំសូនធ្វើទៀននឹងធ្វើពិធីហែយ៉ាងក៏គ្រឹកក៏ក្រែងយកទៅបូជាព្រះសង្ឃនៅវត្តឯនោះសម្រាប់លោកអុចប្រើប្រាស់ក្នុងពេលចាំភាសា3ខែហ្នឹងដល់តាហែទៅបូជារួចស្រេចគាត់ក្រផងត្រឡប់មកវិញបាត់កូនខ្ទមនឹងរកមិនឃើញវាទៅជាចេញវិមានមកពីណាធំស្រឹមស្កៃនៅតែហ្នឹងហីអើចុះមិនទៅបាត់ខ្ទមទៅចេញវិមានប៉ុណ្ណាណីវាមកពីណាមកវិមានហ្នឹងរត់ទៅវិញទៅសួរព្រះមហារហន្តលោកម្ចាស់ហើយហែទៀនមកប្រគេនលោកស្រាប់តែបាត់ខ្ទមឥឡូវចេញវិមានប៉ុណ្ណាណីធ្វើម៉េចទៅលោកថានឹងអានិសង្ឃរបស់ញោមឲ្យទេវតាជ្រះថ្លាទេវតានិមិត្តជាវិមាននឹងសម្រាប់ឲ្យញោមស្នាក់នៅមួយជីវិតនេះញោមនឹងរស់ដោយស្រួលនៅលើកំណត់ទ្រព្យសម្បត្តិញោមចូលនៅចុះបានលោកចូលនៅក្នុងវិមានដែលទេវតានិមិត្តឲ្យនឹងដោយសារអានិសង្ឃគេជ្រះថ្លាក្នុងការបូជាទៀនប្រសានឹងឯងចាប់ពីពេលនោះមកបានជាមនុស្សម្នាយើងនិយមហែទៀនប្រសាយកទៅបូជាព្រះសង្ឃដើម្បីបានអានិសង្ឃរៀងខ្លួនគោរពតាមនឹងហើយដូចជាដាក់នៅមុខក្រែទេសនានឹងលោកទេសពីល្ងាចនឹងឯងថ្ងៃមិនទាន់លិចស្រាប់តែថ្ងៃលិចទៅវាងឹតអត់មានម៉ាស៊ីនភ្លើងដូចឥឡូវឯណាយាយតាខ្លាចដាច់ធំមានងើបទេអង្គុយឲ្យសងំស្ងៀមអត់ហ៊ានងើបទៅណាងឹតទៅយាយមួយមកពីខាងស្រែក្រោមគាត់អីចឹងទៅដើរមកដល់ឃើញលោកកំពុងទេសនាមិនគឺងឹតទៅសូនអញ្ចឹងបញ្ញាប់ទៅផ្ទះទៅយកបានទៀនមកគូដាក់លើជើងពៀនមកដល់អុចដាក់ពីមុខក្រែទេសក្រណានិសង្ឃគាត់បូជាប្របណ្ណេះគាត់ស្លាប់ទៅទៅកើតក្នុងឋានសួគ៌នោះជាទេវធីតាណោះបែកការរឿងនឹងដោយព្រះមហាមោគលានទៅជួបមោគលានទៅជួបក៏សួរដឹងថាទេវធីតាឯងធ្វើបុណ្យអីក៏បានកើតមកមានរិទ្ធិប្រកែល្អយ៉ាងហ្នឹងបាននាងនឹងប្រាប់ថាខ្ញុំព្រះអង្គនឹងគ្រាន់តែបានទៀនមកគូដាក់បូជាពីមុខក្រែទេសនាប៉ុណ្ណឹងធ្វើឲ្យខ្ញុំកើតជាទេវធីតាដល់ឃើញហេតុអស់ចាអញ្ចឹងបាននិយាយតានឹងចេះតែដាក់ទៀននឹងពីមុខក្រែទេសអញ្ចឹងដែរគោរពបូជាអញ្ចឹងដែរខ្ញុំណាបានទៅទេកន្លែងខ្លះមិនត្រឹមពីមុខទេតាមប្រកាន់ដៃក្រែក៏មានដែរអាពីក្រោយក្រែនឹងក៏ប៉កពីលើនឹងមួយទៀតអាត្មាអង្គុយស្រីឧស្សាហ៍អត់ហ៊ានប៉ះទេតាមប្រកាន់ដៃដាក់ឯងសងខាងទៀតមើលពីមុខមកមិនដឹងដោយគ្រូមន្តគមមិញហ្នឹងឯងពីលើពីជំហៀងហើយបើដាក់តែពីមុខអញ្ចឹងហ៊ានកាយវិការលើកដៃលើកជើងបានខ្លះតែដាក់ជុំវិញចិត្តភ័យខ្លាចតែអលុំមកត្រូវទៅទៀតនោះហើយអញ្ចឹងមិនអីទេប្រវត្តិប្រភពទៀនភាសាឃើញថាបានផលបានអានិសង្ឃម្យ៉ាងទៀតបើយើងគិតជាប្រយោជន៍លោកីបានគ្រឿងបំភ្លឺលោកយកទៅសិក្សារៀនសូត្រមើលសភៅធររៀនចំណេះវិជ្ជាផ្សេងផ្សេងបានប្រគុណម្ចាស់អញ្ចឹងបានគេនិយមធ្វើទៀនភាសាមានប្រភពមានប្រវត្តិប៉ុណ្ណឹងឆ្លោយប៉ុណ្ណេះបើលើសពេកច្រាប់ចាញ់ផងបើនៅខ្វះនៅចន្លោះសៀតសោកឲ្យពេញដាក់ឲ្យកំពុងញាត់ឲ្យណែនមិនបាច់គៀសមាត់ចាញ់ទេសូមជ្រាបឆ្លាតណាស់អនុថែរៀបរាប់តាកតនៅក្នុងផលប្រយោជន៍និងផលវិបាករបស់ទៀនចែកជូនញាតិញោមផលវិបាករបស់ទៀននឹងក៏មានដែរណាមិនមែនថាទៀននឹងមានប្រយោជន៍មានប្រយោជន៍តែវាមានផលវិបាកមានច្រើនណាស់ញាតិញោមធ្លាប់ស្ដាប់ធ្លាប់ដឹងមកហើយរឿងឆេះកុដិរឿងឆេះវិហារឆេះសាលានឹងដោយសារទៀននឹងដែរញាតិញោមហើយនៅក្នុងទីនេះខ្ញុំកណាស្ដាប់អនុថារៀបរាប់មកច្រើនហើយបើខ្ញុំកណាបន្ថែមពីលើនឹងទៅទៀតក្រែងលោថាវាខាតពេលវេលាអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាមានតែបញ្ចេញសំណួរបន្តទៀតហើយសំណួរសួរតទៅទៀតនេះខ្ញុំកណាស្ដាប់ទៅដូចជាឆ្ងល់មូលហេតុអ្វីបានគេចាំបាច់ហៅទៀនព្រះវស្សាទៀនព្រះវស្សាហើយទៀនដតៃទៀតមិនក៏គេមិនហៅទៀនព្រះវស្សាផងហើយតដល់រដូវចូលវស្សាគេទិញទៀនគេហៅទៀនព្រះវស្សាហើយចុះទៀនដតៃទៀតមិនក៏មិនហៅទៀនព្រះវស្សាផងមូលហេតុអីអនុថាទុំនិមន្តឆ្លើយមូលហេតុមកពីទៀននឹងគេយកមកប្រគិនប្រសងសម្រាប់ប្រើក្នុងពេលចូលវស្សាឬក៏រដូវវស្សាសូមនិមន្តជ្រាបអូទៀននឹងគេដាក់ឈ្មោះថាទៀនព្រះវស្សានឹងដោយគេយកមកប្រគេនលោកអញ្ចឹងដាក់ឈ្មោះនឹងញាតិញោមជាអ្នកដាក់ទេយកមកប្រគេនព្រះសង្ឃនឹងគឺឲ្យឈ្មោះថាទៀនវស្សាហើយអាទៀនដតៃទៀតមិនឲ្យឈ្មោះថាទៀនព្រះវស្សាទេឬក៏យ៉ាងម៉េចអនុថា
អារឿងឲ្យឈ្មោះទៀនខ្ញុំកណាក៏មិនដឹងដែរអ្នកលក់នេះគេសរសេរដាក់ថាទៀនវសាក៏ហៅតាមទៅអាទៀនតូចយើងថាមិនមែនទៀនវសាក៏បានថាក៏បានពីព្រោះយើងយកមកប្រើក្នុងវសាក៏បានក្រៅវសាក៏បានអញ្ចឹងវាគ្រាន់តែជាឈ្មោះទេគេហៅឲ្យម៉េចហៅទៅបើចង់ដឹងទៅសួរអ្នកលក់ទៅសុំជ្រាបសាធុអញ្ចឹងញាតិញោមស្ដាប់ប្រវត្តិរឿងរ៉ាវទាំងទៀនទាំងឈ្មោះរបស់ទៀនឥឡូវចូលដល់ក្នុងរឿងចូលវស្សានឹងម្ដងចង់ដឹងពីការចូលវស្សាមូលហេតុអ្វីបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់អនុញ្ញាតឲ្យភិក្ខុចូលវស្សាឬក៏ព្រះអង្គទ្រង់បញ្ញត្តិហាម5ចំពោះភិក្ខុទាំងឡាយឲ្យភិក្ខុទាំងឡាយត្រូវតែចូលវស្សាដាច់ខាតនោះមូលហេតុមានរឿងរ៉ាវអីយ៉ាងណានោះថែទុំរតនីមន្តបើអ្នកនៅស្រុកមាត់បឹងមានព្រៃគេចំណាំមើលសំបីតសัตว์ក៏ចេះចាំវាសារបស់វាដែរភិក្ខុសង្ឃតបួសហើយអាស្រ័យនៅនឹងដើមឈើនឹងគល់ឈើសំដូចនិស័យដែលព្រះសម្មាសម្ពុទ្ធទ្រង់អនុញ្ញាតមករុក្ខមូលសេនាសេនាងនិស័យបពជាតថាទេយាវិជ្ជាឧស្សាហោករណយោអ្នកបួសហើយត្រូវអាស្រ័យគល់ឈើដើមឈើជាទីសេនាសនៈដរាបដល់អស់ជីវិតអញ្ចឹងលោកចូលចិត្តស្រឡាញ់តែព្រៃឈើដើរនៅតែនេះនៅតែនោះលោកអង្គខ្លះមានកិច្ចការនិមន្តទៅនេះទៅនោះហើយចេះតែដើរចុះដើរឡើងទៅខូបប្រាំងខូបវស្សាទៅវិជន់តំណាំដាំដោះគេដល់លខែវស្សាគេនាំគ្នាសាព្រោះភួររស់ដកស្ទូងទៅហើយដល់តែលោកចេះតែនិមន្តទៅជួនទៅពីអស្រូវគេកន្លែងខ្លះផ្អើលគោគេកន្លែងខ្លះផ្អើលក្របីដេញចូលលោកទៀតក៏មានដែរហើយដល់តែលោកដើរជន់តំណាំដាំដោះគេច្រើនពេកទៅអ្នកស្រុកគេរិះគន់គេថាសំបីតែពពួកសត្វនោះក៏វាចេះកាច់សបុកធ្វើកលែងសម្រាប់ជ្រកកោនដែរហើយពួកសាមណេរអស់នេះឃើញតែពីដើរទៅដើរមកមិនឈប់សោះអត់មានចំចាំភាសាអត់មាននៅរកកលែងសម្រាប់អីតាណាសោះមតិរិះគន់បែបនេះនឹងមានដល់ព្រះពុទ្ធសាសនាដឹងតំណែងដល់ព្រះពុទ្ធព្រះអង្គក៏ប្រជុំវិខខសង្ឃឲ្យរកកលែងចាំភាសាញោមណាអនុជានាមិភិកវេវាសង្ឧបកន្តងមនិលភិក្ខុទាំងឡាយថាគតអនុញ្ញាតឲ្យភិក្ខុចាំវសា3ខែរកកន្លែងសម្រាប់ចាំវសាអញ្ចឹងដោយសារតែមានរឿងដើម្បីកំឲ្យភិក្ខុនឹងដើរលពិចលពៀសទៅនេះទៅនោះជន់តំណាំដាំដោះហើយឲ្យមានការគោរពបប្រតិបត្តិល្អគប់ជួនរដូវនឹងរដូវភ្លៀងរលឹមបពេបបៈបពេបបាច់ផងរកកន្លែងសម្រាប់ចាំវសាឲ្យស្រួលទៅក៏វាមានហេតុរឿងចាំវសាប៉ុណ្ណឹងខ្ញុំកណាឆ្លើយបានប៉ុណ្ណេះបើចង់ដឹងច្បាស់ចាំសួរលោកគ្រូសូមនិមន្តជ្រាបសាធុចូលវស្សាមានរឿងហេតុអញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ពុទ្ធានុញ្ញាតឲ្យភិក្ខុទាំងឡាយចូលព្រះវស្សាហើយចូលហើយមិនត្រឹមតែឲ្យចូលទេព្រះអង្គទ្រង់បញ្ញត្តិមកទៀតចូលហើយត្រូវចាំព្រះវស្សាផងអញ្ចឹងញាតិញោមចូលហើយចាំទៀតបើចូលវស្សាកន្លែងណាតាមដែលព្រះអង្គទ្រង់ពុទ្ធានុញ្ញាតចូលកន្លែងនោះហើយត្រូវចាំវស្សានៅកន្លែងនោះតាមដែលព្រះអង្គពុទ្ធានុញ្ញាតនោះចូលហើយចាំផងមិនមែនចូលហើយទៅណាទៅនោះបានទេណាចូលហើយចាំឥឡូវខ្ញុំកណាស្ដាប់ព្រះពុទ្ធដីកាសិក្សារៀនសូត្រមកស្ដាប់លោកគ្រូទាំងសិក្សាតាមគម្ពីរមកក៏ទាំងស្ដាប់ប្រគុណម្ចាស់បាញ់មិញនេះដឹងថាចូលវស្សាហើយចាំវស្សាហើយពេលដែលចាំវស្សានឹងអាចនិមន្តទៅណាទៅណីបានដែរឬក៏អត់ក្នុងរដូវវស្សានេះអនុថែសូមរតនិមន្តអីមកតែមសួរអញ្ចឹងទេបោះយូរហើយអត់បោះយូរហើយដឹងដូចតែគ្នានឹងឯងចូលវស្សាទៅណាបានខ្លះអាត្មានឹងចាប់អារម្មណ៍ដែរមានមតិអ្នកយល់ខុសមួយចំនួនហើយយល់ខុសនឹងចូលចិត្តតែមិនសួរគេទេអាខ្លួនឯងចេះរៀងស្ទើស្ទើមិនហ៊ានសួរគេទេមកបញ្យល់គេវិញទៀតច្រើនតែចឹងមានមកណាតាខ្ញុំមកប្រាប់ហ៎ដឹកគុណណាដឹកគុណទាំងអស់នឹងអត់ត្រឹមត្រូវទេដឹកគុណត្រូវដឹងតែចូលភាសាដឹកគុណមិនត្រូវចេញក្រៅវត្តទេលោកឥឡូវនេះហ៊ានចេញទៅបិណ្ឌបាតក្រៅវត្តទៀតអត់ដឹងវិន័យអីមិនតិចតាកណាថាអត់បានទេណាវាទៅយីមកបដៅលោកអញ្ចេះទៅវិញសិតតែដឹកគុណអត់ដឹងទេតាគាត់នោះបានដឹងតែចាំភាសាគេមកចេញទៅបិណ្ឌទេសុំទៅបិណ្ឌទីណាក៏អត់បានទេហើយលោកឥឡូវនេះហ៊ានចេញទៅបិណ្ឌហ៊ានចេញទៅសូត្រមន្តហ៊ានចេញទៅបិណ្ឌទៀតថាចេះនោះចេះវាជ្រុលវាទៅជាខ្លោចទៅវិញបើសួរទៅធ្វើជាឆ្ងល់ធ្វើពើមកសួរគេទៅសំណុកគេប្រាប់ដល់មកបញ្យលគេវិញអញ្ចឹងប្រហែលដែរញោមញាតពុទ្ធបរិស័ទមានខ្លះផ្សាយតាមមកឃោសនៈសັບប្រព័ន្ធផ្សព្វផ្សាយຂະຫນາດធំរហូតដល់ប៉ះវត្ថុទៀតផង
យកអាការមិនចេះដឹងរបស់ខ្លួនទៅនិយាយប្រសងតបួសហើយតែតដល់ចាំភាសាមិនអាចចេញទៅរៀនសូត្រមិនអាចចេញទៅបិណ្ឌបាតឬទៅបុណ្យឯណាណាបានទេលោកត្រូវនៅឲ្យពេញ3ខែថាបើមិនចេះក៏និយាយនាំខូចសាសនាដោយសារប្រព័ន្ធសព្វផ្សាយរបស់យើងយើងគួរពង្រឹងជាតិពង្រឹងសាសនាយើងក៏នាំគ្នាប្រលិចប្រលងដោយសារភាពល្ងងខ្លៅរបស់យើងពេកពុទ្ធបរិស័ទលោកចាំភាសារួចហើយមិនមែនថាមិនអាចចេញទៅបានទេលោកចេញបានប៉ុន្តែធ្វើម៉េចឲ្យត្រឡប់មកវិញមុនរុនរះចេញទៅតាំងពីព្រឹកហ្នឹងចេញទៅមកវិញថ្ងៃត្រង់ហ្នឹងក៏បានថ្ងៃអាសៀលក៏បានល្ងាចក៏បានយប់ក៏បានកុំឲ្យតែថ្ងៃស្អែករុនរះបើយើងនិយាយដល់ខ្លីថាកុំឲ្យទៅសង្ឃវត្តគេត្រឡប់មកវិញឲ្យបានយប់នៅហ្នឹងឲ្យបានរុនរះនៅហ្នឹងនៅក្នុងវត្តហ្នឹងវិញអញ្ចឹងចេញទៅណាក៏បានដែរប៉ុន្តែត្រូវត្រឡប់មកយករុនកន្លែងហ្នឹងវិញយល់ណាអើហើយបើវត្តកតុមវិញតែម៉ោង4ហ្នឹងគេយកវត្តមានក្នុងពហិយអត់បានចូលតែ3ដងហ្នឹងរឿងហ่าបើអញ្ចឹងទេគេត្រូវទៅណាដែរត្រូវមកយកអរុនមកដល់កន្លែងហ្នឹងវិញឲ្យតែកាន់ប៉ុណ្ណឹងបានទៅគឺការចាំភាសាហើយមិនមែនថាមិនឲ្យចេញសោះនោះទេឯញោមញិតពុទ្ធបរិស័ទទៅរិះគន់រហូតដល់លោកចេញរៀនអត់បានអីអត់បានអាហ្នឹងវាជារឿងខុសរបស់យើងវិញទេអញ្ចឹងប្រគុណម្ចាស់សូមជ្រាបបើប្រគុណម្ចាស់និមន្តទៅទេសនាឯណាក៏និមន្តចោះប៉ុន្តែត្រូវត្រឡប់មកវិញទាំងយប់មកសូមជ្រាបអូហើយឧបាហកប្រព្រឹត្តជាញាតិញោមនិមន្តទៅឆ្ងាយខែឆ្ងាយឆ្ងាយទៅមកយកពីយកបីយកអីបើយើងនិយាយតែចេះឲ្យគ្រប់តិចទៀតទៅដល់លើកទៅបានអាម៉េចខ្លះញោមមិនមែនថានៅនឹង3ខែនឹងពេញមិនឲ្យចេញសោះទេមានករណីចាំបាច់ទៅដោយសត្តហករណីយៈអាត្មាជឿថាកន្លែងនេះលោកគ្រូអាត្មាមកតែបកស្រាយបយលញយប៉ណ្ណអាត្មាបញ្ជាក់បឋមតែចុះតម្រូវកូនក្មេងតូចតូចដែលមិនទាន់ចេះដឹងព្រោះលោកយាយលោកតាធ្លាប់ចេះធ្លាប់ដឹងបើសិនជាខ្លួនឯងនឹងឈឺមានអាពាធឬក៏លោកគ្រូឧបជាមានអាពាធអានឹងលើកសត្តហទៅបានមេដាបៃតាមានអាពាធអាចលើកសត្តហទៅសុខទុក្ខបានបើសិនជាមិត្តភ័ក្តិឬក៏លោកដូចគ្នាមានអាពាធឬក៏កិច្ចមានកិច្ចគេរវល់យាយតានេះយាយតានឹងគាត់មាននិមន្តទេសនានិមន្តបុណ្យអីឲ្យគេនិមន្តសិនឲ្យតែមានកិច្ចគេនិមន្តថាចង់ស្ដាប់ធម៌ចង់និមន្តលោកទៅបុណ្យអានឹងលើកសត្តហទៅបានហើយអាត្មាដូចជាដែលបានអានរឿងរ៉ាវដែលចៅវិសាខាចង់បួសហាហើយនឹងមានកិច្ចការបើមិនឲ្យបួសក្នុងវសាមិនឲ្យបួសក្នុងវសាអានឹងប្រងប្រញ៉ាត់ពីព្រោះដល់ចាំចេញវសាចៅនោះលែងបួសវិញដល់អញ្ចឹងទៅកុំឲ្យតមថាក្នុងវសាមិនបំបួសអីខ្មែរយើងសពថ្ងៃអត់ទេឲ្យតែក្នុងវសាអត់ហ៊ានបួសហ្មងតាមពិតប្រពុតអនុញ្ញាតក្នុងវសាក៏ឲ្យបួសដែរមានគេកសាងកុដិសាលាថ្វាយព្រះអង្គថ្វាយភិក្ខុសង្ឃឲ្យនិមន្តមកទទួលលោកថាអាត្មាទៅមិនកើតទេពីព្រោះតែអាត្មាចាំវសានៅនេះហើយតែទៅខ្លាចដាច់វសាដល់មិនអាចទៅបានអញ្ចឹងទៅគេរិះគន់គេថាគេខំធ្វើកុដធ្វើសាលាអីថ្វាយប្រគិនហើយគ្រាន់តែមកទទួលក៏មកមិនបានបានដឹងតំណែងដល់ព្រះអង្គរឿងរ៉ាវនេះមានក្នុងបៃតងភាព7ព្រះអង្គក៏អនុញ្ញាតកិច្ចគេនិមន្តឲ្យទៅទទួលអីចឹងអាចទៅបានសំបីការសំដែងធោះសំបីមានអាពាធមានជំងឺអីទៅសត្តហៈលើកសត្តហៈទៅបាន6ថ្ងៃកុំឲ្យថ្ងៃរះទី7នៅក្រៅឯសោះធ្វើម៉េចត្រឡប់មកវិញឲ្យបានមុនថ្ងៃរះទី7អានឹងអាចទៅបានអញ្ចឹងញោមបើឃើញលោកទៅសំដែងធម៌ទេសនាណាលើកសត្តហៈទៅកុំរិះគន់តាមពិតត្រឹមត្រូវហើយឲ្យតែញោមបាននិមន្តកុំឲ្យតែគេអត់និមន្តចេះតែទៅដែរហើយបើសិនជាគេបាននិមន្តអត់អីទេញោមណាលើកសត្តហៈអញ្ចឹងទៅខ្ញុំកណាឆ្លើយបានប៉ុណ្ណេះទេប្រគុណម្ចាស់បើនៅខ្វះកលាស់តាណាទេចង់ដឹងឲ្យបានក្បោះក្បាយជាងនឹងមានមធ្យោបាយមួយទៀតគឺប្រគុណម្ចាស់សំដែងខ្លួនព្រះអង្គសូមជ្រាបញោមស្ដាប់បានក្រុមក្រុមយល់ច្រឡំណាញោមជឿច្រឡំថាទៅចូលភាសាឲ្យលោកមិនអាចមិនទៅសឹងឯនេះទៅសឹងឯនោះឲ្យបានទេតាមពិតមានកិច្ចដែលអាចនិមន្តទៅបានកិច្ចនឹងអាចនិមន្តទៅដល់ខ្លួនឯងទៅបានគេនិមន្តទៅបានហេតុតែមួយអាចបែចែកមួយណាមានកិច្ចដែលយើងគេនិមន្តឬមានគេនិមន្តនឹងអាចនិមន្តទៅបានចិត្តទីនេះអនុញ្ញាតមានបញ្ញាហើយត្រាំត្រូវយញោមគឺការយញោមអាចឆ្លងដល់ដែរឆ្លងព្រោះក្នុងការដាល់ខ្សែទៅទេសនាខែឆ្ងាយឆ្ងាយទៅឯតោគូមកហើយបានគេបន្តិចតោទីគួយដល់លោកហ្នឹងស្អីចូលសារដល់យើងទីចូលសារគេនឹងចាំសារក្នុងវត្តហើយនេះតើខែមួយខែមួយរកខែទី3ឯង
តែជាអញ្ចឹងហើយបានជួបតរមកតរមុខនេះហើយថាឲ្យលឺតាតាបាហើបាហើរបាយឺតណាញាតិញោមពុទ្ធបរិស័ទហើយដល់ពេលនេះស្ដាប់ញាតិញោមក៏មិនស្ដាប់មិនតែពេលនេះក៏ថាពីមុនមកណាលោកគ្រូសំដែងដោះស្រាយបញ្ហាដែលគូហើយរកសិទ្ធិឆ្នាំហើយក៏ប៉ុន្តែមានអ្នកមួយចំនួននោះដែលប្រកាសនេះអត់យកគូអត់យកពីនេះជាធំទេយកទំនៀមទំនាប់របស់ខ្លួនឯងពីដើមមកទំនាប់យ៉ាងណាឬមិនចឹងញាតិញោមពុទ្ធបរិស័ទឥឡូវព្រះនេះបានយល់ហើយញាតិញោមនៅក្នុងទីនេះសត្វនេះតាមអ្នកសិក្សាយើងចូលធ្វើអាចារ្យយល់ច្បាស់នៅក្នុងប្រពុទ្ធសាសនាហើយខ្ញុំក៏បានចង់ដឹងប្រវត្តិទៀងទងនៅក្នុងរឿងក្នុងទីនេះមានថាដល់នៅក៏ចង់ដឹងប្រវត្តិថាបានការឡើងពីក្រមណាអ្នកថាដឹកនាំខ្លួនប្រគេរបស់ថ្ងៃទៅនិមន្តសាដកសាដកកើតពីត្រឹមណាកើតពីត្រឹមគេត្បាញហើយសូមជ្រាបកើតពីត្រឹមគេត្បាញខ្ញុំក៏ថាដឹងហើយដឹងថាកើតពីត្រឹមគេត្បាញមកហើយក៏មិនដែលចង់ដឹងយើងថាផងយល់មកប្រកេតពីសត្វសំនៅក្នុងប្រពុទ្ធសាសនានេះមានតាមរឿងពីត្រឹមណាគេសញ្ញោប្រាប់ថាម៉ោង 9:20 នាទីហើយអាឡនគ្រឹមគ្រឹមមិញហ្នឹងបកប្រែមកថាចឹងគុណម្ចាស់អីចេះខ្ញុំកណ្ណាក៏កើតមិនតាន់ដែរកើតមកឃើញគេមានសាដកមានអីចឹងហើយមិនដឹងគេកើតពីធម្មណាមកដែរសិក្សាតាមគម្ពីរមើលទៅញោមញាតិពុទ្ធបរិស័ទរឿងអ្នកសាដកពីដើមលោកអត់តាន់មានទេខ្វាត់ណាស់បួហើយដើររឹសប្រប៉ិនបាតដៃប្រប៉ិនបាតជើងឯនេះបន្តិចឯណោះបន្តិចយកមកបោកយកមកគក់យកមកជ្រលក់យកមកដានយកមកដេធ្វើជាស្បង់ធ្វើជាស្បៃធ្វើជាត្រៃធ្វើជាជីពោប្រើប្រាស់ទៅហើយឲ្យតែកន្លែងគេចោលខ្មោចចោលសាកសពឯណានឹងអាងទៅបានអាគេក្របកណាត់ខ្មោចនឹងយកមកបោកគក់ជ្រលក់ទៅធ្វើស្បង់ជីពោប្រើអញ្ចឹងបានមានលោកមួយអង្គនោះទៅកន្លែងគេចោលខ្មោចហើមប៉ុណ្ណាណីដល់អពុអសរកាយវាមករស៊ីខ្មោចនឹងវាមិនដឹងថាលោកមកយកកណាត់អីដឹងថាលោកមកតដើមអញឆាន់លោកមកតដើមអញហើយលោកឃើញតែគេក្របកណាត់នៅនឹងនោះអាស្នប់គេរុំខ្មោចនោះដើរចូលទៅម្ដងអសរកាយប្រុងស្មារតីដែរអាយ៉ាលោកមកមែនចូលហើយចូលហើយដល់តែលោកទៅចាប់យកកណាត់អសរកាយដឹងថាអូលោកមកតដើមអញឆាន់មែនចូលក្នុងខ្មោចនឹងពឹបងើបឈរឡើងអាខ្មោចហើមប៉ិនស្បងហើយចេះងើបឈរមែនអរហត្តអរហន្តឯណាញោមហើយមិនសិនកែងហ្មងងាកមើលទៅរត់ប្រូចខ្មោចនឹងលេងរត់អៀអៀដេញតាមលោកលោកក្លែងមកក្រោយឃើញតែខ្មោចដេញតាមកាន់តែលឿនតម្រង់វត្តដល់លោកចូលដល់វត្តអាខ្មោចអសរកាយវាចេញពីសាកសពនឹងវិញខ្មោចនឹងអលុំក្រាំងណាវាមានរឿងដល់ប៉ុណ្ណឹងទៀតណាញោមណាចឹងបានកលែងខ្លះចិត្តតែល្បីថាអូអាកលែងខ្មោចតៃហោកនឹងខ្មោចលងប៉កែតាមពិតគ្នាគ្មានលងអីទេគ្នាស្លាប់បាត់ហើយប្រហែលជាពួកប្រែតពួកអសូរកាយទៅស៊ីនឹងវាខ្លាចយើងទៅតែដើមនឹងហ៎វាចិត្តតែធ្វើអញ្ចេះធ្វើអញ្ចោះឲ្យយើងខ្លាចរត់ចេញពីកលែងនឹងខ្លាចយើងទៅដើមវាស៊ីក៏មិនដឹងនេះហើយញោមញាតិហើយដល់ចឹងលោកក្រខ្សត់ណានិយាយពីវិសាខាទៅស្ដាប់ធម៌ទេសនាជ្រះថ្លាហើយនិមន្តប្រសង់ស្អែកឡើងឲ្យទទួលចង្ហាន់នៅផ្ទះនាងនឹងទាំងអស់អង្គទាំងប្រពុតអីហ្នឹងដល់តែព្រលឹមឡើងនាងអាឡៃដាំស្លធ្វើចង្ហាន់ទៅឲ្យទាសីនឹងទៅនិមន្តលោកវាចៃដនភ្លៀងមកទាំងព្រឹកដល់តែភ្លៀងទៅឲ្យលោកពីជំនាន់ដើមស្មាទោសមកគួរណានិយាយញោមឯអភ័យទោសញោមណាលោកពីដើមស្រង់ទឹកដោះចេញហើយខ្លាចទៅទឹកមៀមៀមើលតាពាំងមើលបឹងណារៀងស្ងាត់មើលឆ្វេងមើលស្ដាំមិនឃើញមនុស្សដោះផ្លែតចោះផ្លោកស្រង់ហើយដល់ថ្ងៃនេះមេឃភ្លៀងហេស្រួលឡាមេឃភ្លៀងមកដោះស្បង់ជីពលេងស្រង់ទឹកពេញវត្តទាសីទទួលអាតាំងយូដើរចូលមកវាចៃដនជំនាន់ព្រះនឹងវាមានលទ្ធិគ្រូ6ដែលប្រឆាំងដែរវាមានបរណៈកសបមគ្គលិកោសាលសញ្ញយវលដ្ឋបុតអាចិតកេសលៈកម្មពលឯនោះសិតពួកគ្រូយើងហៅថាអាចែលពួកគ្រូអត់មានខោអាវពួកព្រះរហន្តគេស្ងួតក្លែអត់មានខោអាវនោះដល់អញ្ចឹងទៅគេហៅអាចែលនាងនឹងចូលមករត់លោកមកអង្គកម្អោយមានសត្វអាចែលពេញវត្តទៅប្រាប់វិសាខាវិញនាងហើយគ្មានលោកមកអង្គឯសត្វអាចែលវិសាខាគិតមើលប្រកាសជាលោកស្រង់ទឹកមកដោះចេញអស់បាននាងនឹងច្រឡំឲ្យទៅមួយជើងទៀតទៅមួយជើងទៀតលោកលែងស្រង់ទឹកទៅវាអត់សូវសបោអាកណាត់យកមកទៅដប់នឹងចូលក្នុងបន្ទប់ដាក់កលឹះឲ្យសងំមកចិត្តចិត្តឲ្យសូនឲ្យវាហប់ស្រាប់តែនាងទៅរត់លោកអត់ឃើញសោះឡប់មកប្រាប់ទៀតថានាងអត់មានលោកផងស្ងាត់សូនវិសាខាមកតែដឹងប្រកាស
ប្រកាសជាលោកចូលកតុបហើយសង្ងំអញ្ចឹងប្រើទៅមួយជើងទៀតវាចៃដនដល់ម៉ោងទៅហើយប្រពុតក៏រៀបចំកាន់បាតនឹងឲ្យភិក្ខុសង្ឃចេញទៅរៀបចំខ្លួនទៅទទួលចង្ហាន់ពេលមកដល់ទទួលចង្ហាន់រួចចប់សពគ្រប់វិសាខាងអង្គុយគិតមើលទៅបើភិក្ខុសង្ឃស្រង់ទឹកប្របាក់មើលអញ្ចឹងឲ្យយកបើភិក្ខុនៃស្រង់ទឹកអាម៉េចទៅវាមិនកាន់អាយ៉ាប់ទៅហើយទេអត់កើតទេរឿងនេះចូលទៅថ្វាយអង្គមព្រះអង្គព្រះអង្គឲ្យខ្ញុំព្រះអង្គសូមពរព្រះពុទ្ធថាតថាគតគ្មានពរឲ្យទេវិសាខាហ្នឹងសូមតែពរណាល្អល្អទេបើអញ្ចឹងនាងនិយាយមកចុះអាត្មាគ្រាន់តែសំដែងសង្ខេបឲ្យខ្ញុំណាបាននាងសូមពរ8ប្រការភិក្ខុទើបមកដល់ថ្មីអត់មានចង្ហាន់បិណ្ឌបាតទេសូមប្រគេនចង្ហាន់អាហ្នឹងយើងហៅសពថ្ងៃយើងហៅថាព្រីចង្ហាន់ដល់លោកទើបមកដល់មិនបាច់ខ្វល់រឿងទៅបិណ្ឌទេភិក្ខុចេញដំណើរទៅឆ្ងាយដោយព្រះគ្រូអោតបងនឹងត្រូវទៅទេសនានៅសៀមរាបនៅពោធិ៍សាត់ខ្លាចប្របាក់វិជ្ជាហានទៅដាំវិជ្ជាឲ្យឲ្យទៀតណែហោហើយភិក្ខុឈឺទៅបិណ្ឌបាតមិនកើតប្រគេនចង្ហាន់ដល់ភិក្ខុឈឺនឹងមួយហើយប្រគេនថ្នាំដល់ភិក្ខុឈឺនឹងផងដល់តលោកមួយអង្គឈឺត្រូវមានមួយអង្គទៀតនៅទ្រាំឲ្យតលោកនៅទ្រាំអត់ចង្ហាន់ដែរបើអញ្ចឹងប្រគេនចង្ហាន់ដល់លោកអ្នកទ្រាំជំងឺនឹងទៀតប្រគេននៅចង្ហាន់ទៅលោកតាលោកឪចាស់ចាស់ឆាន់ដាច់នឹងធ្វើម៉េចហើយអញ្ចឹងបានអារៀងរៀងញុំញុំលេបញុំញុំលេបអញ្ចឹងវិសាខាសុំប្រគេនប្របរៀងរៀងដល់ភិក្ខុសង្ឃចាស់ចាស់នឹងជាប់ចនិចរហូតទៀតហើយភិក្ខុទៅមកសុំក្រាលអាសនៈហើយសុំប្រគេនសពុតសម្រាប់ងូតទឹកដល់ភិក្ខុនិងភិក្ខុនីបានព្រះអង្គអនុញ្ញាតចាប់ផ្ដើមមានប្រគេនសពុតងូតសពុតសាដកអីពីកាលនឹងមកហើយវាគាត់ជួនក្នុងកិច្ចវិន័យនឹងព្រះពុទ្ធអនុញ្ញាតឲ្យភិក្ខុស្វែងរកសម្ពុតសម្រាប់ងូតទឹកក្នុងវស្សានឹងផងដែរណាញោមណាអញ្ចឹងទៅក៏បានចៃដនញោមញិតដឹងថាអើកិច្ចវិន័យរបស់លោកត្រូវការសម្ពុតសម្រាប់ស្រង់ទឹកហើយបើអញ្ចឹងទេមុនចូលវស្សាយាយតាតែងតែរៀបសម្ពុតងូតសាដកហ្នឹងចាំប្រគេនលោកតែម្ដងដើម្បីបានអានិសង្ឃអដូវចូលវស្សាឃើញគេកដៀតសាដកម្នាក់មួយម្នាក់មួយទៅស្រាប់តែពីរនាក់ម៉ែកូននោះកូនឈ្នួលគេកូននោះក្តិចម៉ែម៉ែម៉ែឯងមើលគេទៅចិត្តចូលភាសាគេកាន់សាដកម្នាក់មួយម្នាក់មួយទៅវត្តហើយយើងមិនដែលទៅវត្តវាងគេទេប្រហែលជាមកពីយើងមិនដែលធ្វើបុណ្យនេះបានជាតិនឹងខ្ញុំគេទាំងពីរអ្នកម៉ែកូននោះម៉ែនោះអើកូនឯងថាអញ្ចឹងដូចត្រូវហើយជាតិនឹងខ្ញុំគេទាំងម៉ែទាំងកូនតែយើងពីមុនមកមិនដែលធ្វើបុណ្យបើអញ្ចឹងគិតដល់ធ្វើគេម្ដងហើយកូនថាម៉ែតែយើងមិនធ្វើជាតិក្រោយខ្ញុំគេអត់ដែលទៀតទេម៉ែនោះអើបើចឹងបើថាខ្ញុំគេចិត្តនឹងកុំឲ្យចិត្តក្រោយខ្ញុំគេបើចង់ធ្វើបន់គេតោះហើយបានលុយយាណាទៅសុំថកែនាំម៉ែកូនចូលទៅជំរាបសួរលោកថកែអាប្រាក់ខែខែក្រោយសុំឲ្យហើយមុនមកថកែថាណែអាខែមុនធ្វើការសងយើងមិនទាន់រួចផងមកទីខែក្រោយអត់ឲ្យទេទៅចេញទៅវិញអត់មកអង្គុយពិចារណាម៉ែហែងកូនបើយើងអត់មានលុយបានអីធ្វើហើយតពីបីថ្ងៃទៀតគេចូលវស្សាផុតយើងអត់មានអីសារដកអីគេទៀតទេអត់តាន់គេទេជាតិក្រោយគេកើតជាមនុស្សលន់យើងជើង4កន្ទុយមួយឬខ្ញុំគេហ្មងអញ្ចឹងបើអញ្ចឹងប្របាក់គិតចុះគិតឡើងហេះអាសពុតខ្ញុំស្លៀកហ្នឹងយកអាហ្នឹងហ៎ម៉ែយកសពុតខ្លួនឯងហ្នឹងរៀងកាចាស់បោកគក់ចលក់បោកចលក់ទឹកឲ្យស្អាតបោកហាលឲ្យស្ងួតប៉ុន្តែចាស់ទេវិចធ្វើសារដកចាំភាសាអីគេងឯងដែរតើទៅវត្តពីអ្នកម៉ែកូនទៅដល់ថ្វាយប្រពុតណែថ្វាយព្រះស្ពិខុសង្ឃមានមហាកាសបៈជាប្រធានបវរណាប្រគុណម្ចាស់ហើយខ្ញុំកណាមមិនមែនមើលងាយប្រគុណម្ចាស់ទេមិនមែនប្រមាថអីទេប៉ុន្តែរបស់ថ្មីសម្រាប់ខ្ញុំកណាអត់មានលើនឹងទេមានតែប៉ុណ្្នឹងឯងថ្មីសូមអនុគ្រោះទទួលរបស់ខ្ញុំកណាផងលោកទទួលខ្ញុំលោកទទួលយីពីអណាពីអ្នកម៉ែកូនបានប្រគេនលោកហើយរបស់ចាស់ប៉ុណ្្នឹងហើយលោកទទួលយីពីអតែប៉ុណ្្នឹងបានធ្វើបន់ហើយលែងទៅរក់ទៅប្រែទៅហើយមែនញោមមកគ្រាន់តែធ្វើប៉ុណ្្នឹងហើយវាចេះតែលបើកក្រទៅរស់ស៊ីចេះតែមានបានមានបានយីអ៊ុនឡើងរហូតស្រាប់តែទីបំផុតនាងនឹងបានជាអគ្គមហេសីស្ដេចណាញោមណាឃើញទេដោយសារអានិសង្ឃគ្រាន់តែថ្វាយសពុតចាស់មួយជាសពុតចំណាំភាសាអាចជាសពុតសម្រាប់លោកស្រង់ទឹកក្នុងភាសាអង្គឯងញោមមកហើយមានរឿងរ៉ាវវែងឆ្ងាយណាមានអានិសង្ឃច្រើនដូចជាព្រះអានន្ទណែដែលកើតឡើងមកព្រះអានន្ទសបោបាទសបោជពពេលព្រះអង្គព្រះនិព្វានបាត់ទៅអានន្ទដើរចែកបានគ្រប់វត្តណាញោមបាទនឹងជពព្រះអានន្ទបានដើរចែកគ្រប់វត្តគេថាអីថាមកពីអានន្ទនឹងធ្លាប់បានប្រគេនសពុតប្រប៉ុនបាទដៃកាលពីនៅខ្លួនជាអ្នកកាត់ដេណោះហើយដែលមានបញ្ញាប្រកែចេះប្រកែចាំនឹងព្រះអានន្ទបានថ្វាយចេះមកតស័យទៀត
អាចេះនឹងសម្រាប់ដេកភ្ជាប់ចឹងបានព្រះអានន្ទប្រកាយជាប់ប្រកាយចាំចឹងដែរហោបបាទនន្ទរាជបានកើតជាស្ដេចក៏មកវិជិត្រមុនបានថ្វាយសពុតមួយនាងអសន្ធិមត្តាដែលបានជាអគ្គមហេសីស្ដេចក៏ជាតិមុនបានថ្វាយសពុតមួយដែរដល់ព្រះបច្ចេកពុទ្ធហើយចឹងបានថ្វាយសពុតថ្វាយសាដកថ្វាយអានិសង្ឃធ្វើឲ្យយើងបរិបូរដោយគ្រឿងអលង្ការពណ៌សម្បល់ក៏ស្អាតល្អមកពីហេតុហ្នឹងហើយបានគេនិយមធ្វើសពុតងូតសាដកម្យ៉ាងផ្នែកខាងប្រសងក៏ងាយស្រួលងូតទឹកផ្នែកខាងញាតិញោមក៏បានអានិសង្ឃដែរម៉ោង9កន្លះជាងហើយមិនដឹងដើរខុសដើរត្រូវទេប្រគុណម្ចាស់សូមជ្រាបសាធុ9កន្លះជាងហើយមិនដឹងជាដើរខុសដើរត្រូវដូចជាមិនទាន់ដល់ម៉ោងទេញោមសង្ស័យតែភ័យសង្ស័យតែមិនស្រួលទេភ័យយើងមកទៅបានចេះតែរលឹកតែម៉ោងនឹងជិតដល់ហើយម៉ោងនឹងជិតដល់ហើយមិនអីទេឥឡូវក៏ដល់ក៏ដល់ទៅក៏ប៉ុន្តែជិះចុងក្រោយនេះសូមឲ្យអនុថែរៀបរាប់ចំណុចក្នុងរួមបន់ទាំងអស់ទាំងបត្រៃ3ដកទាំងទៀនព្រះវសាទាំងសម្ពុតសាដកអីអីរួមទាំងអស់ញាតិញោមមានច្រើនណាស់អាត្មាឃើញសម្បាញ់មានទឹកត្រីទឹកស៊ីអ៊ីវឯណាហោហាយទាំងភេសជ្ជៈអីអីច្រើនណាស់ឥឡូវប្រកេនអនុថែសរុបរួមទាំងអស់ឃើញប្រមាណអនុថែរៀបរាប់ទាំងអស់សូមអរតនិមន្តគាត់ដល់ឲ្យរៀបរាប់ឯងបើអញ្ចឹងនឹងរៀបរាប់ប្រគុនម្ចាស់នឹងគេមិនតន់ប្រគេនផងដឹងថាគេមានទឹកត្រីទឹកស៊ីអ៊ីវទៀតមកឆែកលួចមើលរបស់គេនេះក៏មិនដឹងអញ្ចឹងខ្ញុំកណាគ្រាន់តែរៀបរាប់ទេមានសាដកមានផ្កាអង្វងមូលហើយដូចថ្មិញអាណាហើយមានភេសជ្ជៈមានទៀនវសាមានបត្រៃ3ដកមានរូបព្រះមានតង្ហល់មានរោងមានយាយមានតានឹងរៀបរាប់ហើយសូមនិមន្តជ្រាបចូលអ្នកដែលគេធ្វើទាំងអស់ហ្នឹងតើមានផលប្រយោជន៍យ៉ាងដូចមួយដេចដែរអានិសង្ឃយ៉ាងណាពួកញាតិញោមចង់ដឹងអ្នកដែលធ្វើទាំងអស់ហ្នឹងណាអ្នកដែលធ្វើស្រែចង់បានស្រូវអ្នកដែលធ្វើបុណ្យចង់បានផលរបស់បុណ្យហ្នឹងតើផលរបស់បុណ្យហ្នឹងនាំឲ្យទៅជាយ៉ាងណាខ្លះទៅដែរតើមកអនុថែរៀបរាប់ហើយបញ្ចប់នៅពធទេសនាតែម្ដងសូមអរតនិមន្តអ្នកធ្វើស្រែចង់បានស្រូវអ្នកដាំដើមឈើចង់បានផ្លែបើធ្វើស្រែចង់បានស្រូវហើយចុះដល់អ្នកធ្វើបុណ្យក៏ចង់បានបុណ្យដែរហើយបើសួរពីរឿងលទ្ធផលអានិសង្ឃទៅមានតែអីលេងឲ្យគ្នារៀបរាប់ឥឡូវខ្ញុំកណានឹងបកស្រាយខ្លីៗទៅចុះពីព្រោះថារួចខ្លះហើយទៀនវសាអានិសង្ឃពីរឿងទៀនអីហ្នឹងក៏បានបកស្រាយឲ្យដែរជាគ្រឿងប្រទីបគ្រឿងបំភ្លឺណាញោមណាឲ្យគេភ្លឺឲ្យគេចេះដឹងគេយកទៅរៀនយកទៅសូត្រដូចជាបត្រៃ3ដកបត្រៃ3ដកឲ្យពុទ្ធវចនៈដល់គេឲ្យធម៌ព្រះដល់គេឲ្យវិន័យឲ្យអភិធម្មឲ្យប្រសូតដល់គេគឺឲ្យគេដើរផ្លូវល្អឲ្យគេឡើងឋានសួគ៌ឲ្យគេរួចចាក់ទុកឲ្យនិព្វានដល់គេកូននឹងអាក្រក់ស្រាប់តែគេបានមើល3ដកគេចេះធម៌កតញ្ញូគេដឹងគុណម៉ែអាសេចក្តីល្អនឹងបានពីណាបានពីម្ចាស់បត្រៃ3ដកនឹងណែឲ្យហើយអង្កាលគេអាន3ដកនឹងវាងឹតក៏អានកាត់ដែរតើមានភ្លើងទៀននឹងមើលដែរណាហើយចឹងសត្វតែអ្នកឲ្យគេរៀនសូត្រចេះដឹងយកទៅរកស៊ីចំនួនជួនប្រែទៅចំណេញបានលុយបានកាក់ឡើងជាតខៅឡើងជាសែថៃកហបដីកដុំពីដោយសារណានាបានទ្រព្យសម្បត្តិច្រើនថាដោយសារម្ចាស់បត្រៃ3ដកម្ចាស់ទៀននឹងណែឲ្យពីព្រោះយើងណែឲ្យគេរៀនចំណេះដឹងដែលគេចេះទាំងអស់នឹងបានពីណាថាយើងណែឲ្យគេខំនាំបងប្អូនកូនចៅធ្វើបុណ្យទានទៅស្រាប់តែគេឡើងឋានសួគ៌អស់ទៅញោមឃើញថាឋានសួគ៌នឹងណាណែឲ្យយើងណែឲ្យទៀតម្ចាស់បត្រៃ3ដកម្ចាស់ទៀនវសានឹងណែឲ្យទៀតហ៎ប្រសងខំរៀនសូត្របฏิบัติត្រង់ត្រង់សិលសិក្ខាវិន័យទៅលោកបានរួចចាក់ទុកទោសបានឋានសួគ៌បាននិព្វានណាណែឲ្យញោមអ្នកប្រគេនផ្លូវលោកទៅនិព្វានទៀតអញ្ចឹងបានគេថាធម្មទានឈ្នះអស់ទៀនទាំងពួងបានធម្មទានកុំភ្លេចថាបើធម្មទានស្ដាប់ត្រូវការភ្លើងម៉ាស៊ីនដែរអញ្ចឹងបានញាតញោមខ្លះចូលចិត្តដាក់ប្រេងហើយដល់ធម្មទានអានធម្មទានមើលត្រូវការប្រទីបដែរបានញាតញោមខ្លះត្រូវការទាំងភ្លើងប្រទីបផងទៀនផងប្រេងផងអញ្ចឹងដែរអញ្ចឹងញោមញាតជាពុទ្ធបរិស័ទហើយអ្នកធ្វើបុណ្យសន្ទាននឹងមិនអត់ផលមិនអត់ប្រយោជន៍ទេបានច្រើនណាស់អ្នករៀបចំភេទជ្ជៈប្រគិនប្រសងក្តីទំនុកបំរុងផ្ចង់ផ្ដើមក្តីអាត្មាឃើញកន្លែងខ្លះមុនចូលភាសាគេបបរណាតាមវិសាខាគេបបរណាតាមជំនាញណាញោមបើកន្លែងនឹងមានគួរឲ្យសរសើរដែរប
ប៉ុន្តែបើធ្លាប់មាននៅវត្តកែវគេពិវណ្ណាមែនខាងវត្តកែវខាងដូនទាវនឹងមានគេពិវណ្ណាមែនគេពិវណ្ណាអញ្ចេះតាមជំនាញគេថាយាយនឹងប៉ាកែដេអញ្ចឹងគាត់មកពិវណ្ណាប្រគុណម្ចាស់មកក្នុងវសានឹងលះហែកស្បងជាពោហងស័កអីត្រូវការខ្ញុំកណាតនីយកមកអត់មានកិត្តឈ្មោះទេយើងហៅតាមពាក្យក្មេងឥឡូវគេថាព្រីថ្លៃទៀតអត់យកឈ្មោះទេមកបាទសូមបាទហងស័កជាពោអីខ្ញុំកណាតនីដេប្រគិនជួយពួកគាត់ជំនាញដេយាយមួយទៀតគាត់អ្នកធ្វើម្ហូបដាំបាយអញ្ចឹងគាត់ថាដឹកគុណម្ចាស់ត្រូវចេញទៅណាយប់ប្រលប់អីភ្ញាក់ពីលងិតពីព្រលឹមអីប្រាប់ខ្ញុំកណាអ្នកដាំស្លអ្នកស្លុករៀបចំប្រគិនអញ្ចេះហើយរហូតដល់អ្នកខ្លះមានរថយន្តមានយានជំនិះអីដឹកគុណទៅបន់ឯណាឆ្ងាយឆ្ងាយទុកខ្ញុំកណានាំជូនទៅទៀតមានកិច្ចមានអីអានឹងអ្នកខ្លះគេពិវណ្ណាអញ្ចឹងតាមជំនាញរបស់គេដែរខ្ញុំណាហើយអ្នកខ្លះចេះគ្រឿងថ្នាំគ្រឿងពេទ្យអីចឹងពិវណ្ណាដឹកគុណឲ្យក្នុងវសានឹងមានជំងឺអពិតអីប្រាប់ខ្ញុំកណាហើយបើសម័យបច្ចុប្បន្នទំនើបលេខទូរស័ព្ទនេះឈឺយុបលុបអីតេមកខ្ញុំកណាមកមើលប្រគិនអញ្ចេះអានឹងវាអាចមានអញ្ចឹងបើសិនជាកន្លែងយើងមានអញ្ចឹងទៀតរឹតតែពិសេសវិសាលហើយញោមញាតពុទ្ធបរិស័ទមានន័យជ្រះថ្លាមនឹងរៀបរាប់ថាអានិសងនឹងប៉ុណ្ណាទេញោមច្រើនណាស់ហើយអញ្ចឹងទេបុណ្យកុសលនឹងរមែងជួយបានពីចំណែកមកចំណែកបានដល់យើងមកចំណែកឧទ្ទិសកុសលដល់មេត្តាបីតាបព្វការីជនហ្នឹងបើម៉ែឲ្យយើងនៅរស់រៀនមានជីវិតទៅឃើញយើងមកចេះមកស្ដាប់ធម៌មកធ្វើបុណ្យមិនដឹងថាគាត់សប្បាយប៉ុណ្ណាទេកូនហើយកូនបើឃើញកូនឯងមកធ្វើបុណ្យអញ្ចឹងយើងសំណោះម៉ែឲ្យម៉ែបើម៉ែឯងឃើញកូនធ្វើល្អមកស្ដាប់ធម៌អញ្ចឹងមិនដឹងម៉ែឯងសប្បាយប៉ុណ្ណាអង្កាលពីម៉ែឯងបដៅកូនឲ្យខំធ្វើល្អឲ្យខំស្ដាប់ធម៌កូនមិនព្រមធ្វើតាមសោះដល់តែឥឡូវកូនធ្វើតាមម៉ែហើយបើជាម៉ែមើលកូនមិនឃើញឲ្យមើលកូនអង្កាលពីម៉ែឲ្យនៅរស់រោស៊ីមានកេងមានកັບមានលັບមានខុងវាយប្រដកគូតកំប៉ុងបតោងពលឹះភ្នែកជីងភូតគេកុហកគេម្បាត់គេមកកមកចាប់មកសែនលក់ដូរបង្រត់បង្រាស់សត្វភិតទាំងរស់សពបែបយ៉ាងដើម្បីសំលុយកាក់ទ្រព្យសម្បត្តិទុកឲ្យកូនកែងលោកគាត់ទៅនរកទៅប្រែតមិនទាន់បានរួចខ្លួនឥឡូវថ្ងៃនេះនឹងបានរួចចាក់ទុកទោសដោយសារយើងជាបងប្អូនកូនចៅធ្វើបុណ្យឧទ្ទិសកុសលជូនទៅឪពុកម្ដាយនឹងហើយចឹងបានបុណ្យនឹងឧទ្ទិសជូនដល់មាតាបិតាយើងផងដែរជាដូនជីតាទាំងអស់អតីតព្រះមហាក្សត្រអតីតប្រជាសិទ្ធិរាជបណ្ឌិតគេរាប់អានហើយមានកូនមានចៅផៅតណ្ដានសុទ្ធតកូនល្អប្រកបដោយធម៌កតញ្ញូទាំងអស់គ្នាភោគៈសម្បទាមានភោគទ្រព្យចាយវាយបរិភោគប្រើប្រាស់មិនខ្លះទិដ្ឋិសម្បទាមានការយល់ដឹងត្រឹមត្រូវត្រង់ល្អមានបញ្ញាជាអ្នកប្រាជ្ញារាជបណ្ឌិតសីលៈសម្បទាមានចេចរិយាមារយាទល្អផោផងគួរគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរសពបែបយ៉ាងកាលសម្បត្តិពេលដែលធ្វើកាលកិរិយាទៅញោមណាសូមកំឲ្យទៅកើតក្នុងកលែងដែលស្រុកអសន្តិសុខសង្គ្រាមចម្បាំងរាំងជលឡើយកតិសម្បត្តិតំណើរត្រូវទៅនឹងទៀតសូមកំឲ្យទៅនរកទៅប្រែតដេរឆានអាសូររកាយឡើយឧបធិសម្បត្តិចាប់ពីនេះតទៅលែងឲ្យមានខ្វាក់ខ្វាន់ខ្វងពីកាយពីរីអីទាំងអស់ញោមញាតពុទ្ធបរិស័ទអានិសងច្រើនណាស់នឹងទទួលលើសពីនឹងផ្សេងពីនឹងទៀតដូចជាសម្បទារបស់បុណ្យទាំង5យ៉ាងអ្នកឲ្យទានជាដើមនេះឲ្យគ្រឿងប្រទីបំភ្លឺជាដើមនេះបានចាក់ខុភ្លឺល្អសុវណ្ណតារូបឆោមលោមពណ៌នឹងក៏ល្អដោយអានិសងបរិច្ចាគគ្រឿងសាដកញោមល្អឡារចាតចង់ភោផងសំរុំឆោមឆាយឆាត់ស្ទើតព្រោងព្រាយពុនរីល្អទាំងព្រមហើយមួយទៀតគេហៅថាសោរូបតារូបរាងកាយគួរស្រឡាញ់គួរចូលចិត្តគួរអាណិតគួរអាសូរសសន្ឋានាសន្ឋានត្រង់ត្រីក៏ល្មមទៅមិនទៅធំមិនធំថត់មិនថត់ស្គមមិនស្គមអ្នកដែលវាខ្វះបន់បើវែងវែងពេកបើទួតួពេកបើធំធំពេកបើតូចតូចពេកហើយដល់តែយើងមានបន់វាល្មមសពបែបយ៉ាងចក្រវត្តរាជាហោតិរមែងបានកើតជាអាយដមជាប្រធាននាយធិបតីប្រធានរដ្ឋប្រមុខរដ្ឋជាស្ដេចផែនដីតែខបញ្ញាវិសារតោមានបញ្ញាភ្លឺថ្លារហូតចាប់ពីនេះតទៅញោមណាហើយចឹងទេញោមញាតឲ្យមោះមីភ័យអសន្នអន់ក្រអពិតបៀតបៀនវិក្រៈភាពទាំងឡាយអាជាដាច់បាត់ឆ្លាស់កំឲ្យឈឺជាកេះឈឺជាគង់ឈឺដសៃឈឺដសងឈឺលងតាកៀបបោះបោមកំពុកអាឡោកែវអីអាជាដាច់បាត់ទៅហើយខ្មោចទាំងឡាយជួយថែអាសាការពារទៅញោមណាអាញោមអើយខ្មោចចិត្តខ្មោចឆ្ងាយអីចឹងខ្មោចចិត្តយកបាយខ្មោចឆ្ងាយយកអង្គខ្មោចអ្នកក្រយកលុយរយរយញោមណាហើយខ្មោចណានាំសុយមកសម័យទៅបាត់ទៅហែងខ្មោចណានាំហែងមកថែអាសាការពារនៅថែអាសាយើងរហូតប៉ុណ្ណាហើយសូមឲ្យញោមញាតពុទ្ធបរិស័ទប្រគុណម្ចាស់គ្រប់ព្រះអង្គសម្រេចអត្ថមនុញ្ញផលឆាប់រួចចាក់ទុកដោយសេចក្តីប្រាថ្នាការថ្លាថ្លែងសម្ដែងធម៌ទេសនាប៉ុណ្ណេះសូមលមមនឹងបញ្ចប់ប្រគិនតំណែងប្រគុណម្ចាស់វិញហើយចប់អេវ៉ាំងសេចក្តីព្រះរីងងាយ
Thank you.